តោះសួស្តីគ្នាយើងថ្ងៃនេះខ្ញុំធ្វើលក្ខណៈបែបposter បែបម្ហូបបែបកាទៀវឥឡូវខ្ញុំធ្វើពីកាទៀវ OK ឥឡូវកុំឲ្យខាតពេលឥឡូវខ្ញុំធ្វើហ្មងទៅហើយអានេះ style concept របស់ខ្ញុំបែបចានបែបហោះបែបអីចឹងណា OK ឥឡូវខ្ញុំចាប់ទាញតុកមួយចូលមក OK ខ្ញុំចាប់ទាញតុកមួយមកបរិចវាបន្តិចបន្តមកទៀតខ្ញុំយកអាកន្លែងwarp ដើម្បីយើងពុតអីអីនេះអញ្ចឹងនៅពេលយើង control T មកគឺវាចេញកន្លែងហ្នឹងមកហើយ OK បន្ទាប់មកយើងយកកន្លែង custom នេះយើងយក arc OK កន្លែងនេះយើងបន្ថយវាវិញឲ្យចេញសញ្ញាដកមកនេះ OK ឥឡូវប៉ុណ្ណេះចុះខ្ញុំ control T ចាប់លើវាបន្តិចខ្ញុំ break វាបន្តិចខ្ញុំ break វាបន្តិចមកឲ្យបាត់អាជាជានេះមកបើទាំងអស់គ្នាចង់ទុកក៏ទុកទៅអត់អីទេកន្លែងហ្នឹងណាឥឡូវឥឡូវខ្ញុំទុកចុះឥឡូវខ្ញុំទុកណា OK យើងបវល់វាបន្តិចមក OK បវល់វាប៉ុណ្្នឹងទៅ OK បន្តមកទៀតបន្តមកទៀតខ្ញុំធ្វើដូចជាអញ្ចាំងហើយវាមានទេសភាពថ្ងៃចាំងចូលអញ្ចឹងណាឥឡូវខ្ញុំចាប់លក្ខណៈដូចអញ្ចាំងមួយ OK ចាប់វាតាមនេះមកប៉ុណ្ណេះមក OK លាក់វាប៉ុណ្ណេះមកបន្ទាប់មកយើង copy layer control J copy វាមួយទៀតយើង control T flip and horizontal អញ្ចឹងយើងចាប់វាមកចំហៀងអញ្ចឹងមកឥឡូវបើសិនជាគិតថាប្រឡោះនេះទូចពេកអញ្ចឹងយើងអង្គលអានេះមកខាងតិចមកប៉ុណ្ណេះទៅ OK ខ្ញុំគ្រប់វាមួយខ្ញុំដាក់ថា wall អានេះខ្ញុំដាក់វាខាងក្រោយ control shift ឃ្នៀបបើកធ្លាក់ចុះក្រោម OK ប៉ុណ្ណេះបន្តមកទៀតអូអានេះវានៅចេញនេះអញ្ចឹងអានេះយើងទាញវាឲ្យផុតមកប៉ុណ្ណឹងទៅបន្តមកទៀតខ្ញុំចាប់ចានកាទៀវយើងចូលនេះរូបនេះគឺយកពីFreepik ទេ download មក OK ប៉ុណ្ណេះទៅឡើងលើតិច OK ប៉ុណ្ណឹងទៅបន្តមកទៀតខ្ញុំចាប់គ្រឿងទេសចូលយើងត្រូវគិតថានៅពេលយើង design ណានៅពេលយើង design គឺយើងត្រូវគិតពី main object របស់យើងអានេះគឺ main object អញ្ចឹងសួរថា main object យើងស្អីគេអញ្ចឹង element ដែលយើងត្រូវដាក់ហ្នឹងបន្តបន្សំហ្នឹងគឺវាស៊ីជាមួយនឹង main object របស់យើងឬក៏អត់អញ្ចឹងដូចអានេះកាទៀវអញ្ចឹងអ្វីដែលយើងត្រូវដាក់គឺដូចជាទឹកជ្រលក់អីចឹងទៅយើងអត់អាចអានេះកាទៀវហើយយើងយកអានេះមកដាក់បែបផ្សេងឧទាហរណ៍ដូចម្ហូបដូចឆាដូចអីយើងយកមកដាក់អាហ្នឹងគឺវាអត់ស៊ីទេ poster ណា OK អញ្ចឹងយើងត្រូវរើស element អីដែលវាតាក់ទងជាមួយនឹង main object របស់យើង OK ឥឡូវខ្ញុំគិតថាប៉ុណ្ណេះទៅអានេះខ្ញុំចង់បង្ខិតវាបន្តិចចុចពីរដង OK OK ឥឡូវប៉ុណ្ណេះចាស់ចាំសេរីតាមក្រោយបន្តមកទៀតខ្ញុំចាប់ទឹកជ្រលក់យើងចូល element ចានទឹកជ្រលក់វាអត់អាចធំជាងចានកាទៀវបានទេអញ្ចឹងណាឥឡូវយើងដាក់វាអញ្ចេះទៅប៉ុណ្ណេះទៅ OK បន្តមកទៀតខ្ញុំដាក់អានេះមួយទៀតមក flip horizontal ខ្ញុំចង់ឲ្យវាមកខាងនេះវិញ OK បែបនេះខ្ញុំបរិបរិវា OK ប៉ុណ្ណេះបន្តមកទៀតខ្ញុំចង់ដាក់រូបកាទៀវមួយចកាសចាប់លើកាទៀវអញ្ចឹងណានេះ បែបនេះមកលើកវាឡើងលើបន្តិចមក OK បន្តមកទៀតខ្ញុំដាក់អុកទេសភាពយើងចូលមួយមកស្រួលមើល OK ដាក់ខាងក្រោយនេះបន្តមកខ្ញុំដាក់ tag wood tag កន្លែងនេះមួយដោយសារតែយើងត្រូវដាក់ចំណងជើងបើសិនជាយើងអត់ដាក់អា wood tag កន្លែងហ្នឹងទេយើងសរសេរចំណងជើងមើលទៅវាអត់សូវលេចធ្លោណាឥឡូវខ្ញុំដាក់មួយមកប៉ុណ្ណេះទៅអានេះនៅលើអញ្ចាំងប៉ុណ្នេះអានេះខ្ញុំបរិចវាបន្តិចខ្ញុំចង់ដាក់ឲ្យវាកងទៅលើអានេះរបស់យើងហ្នឹងឥឡូវខ្ញុំបរិចប៉ុណ្ណេះទៅហើយខ្ញុំបរិចអានេះវិញអូមេឃភ្លៀងទាំងអស់គ្នាឥឡូវប៉ុណ្ណេះទៅ OK ប៉ុណ្ណេះទៅអានេះខ្ញុំចាប់លើកវាបន្តិចមក OK ប៉ុណ្ណេះទៅបន្តមកទៀតឥឡូវខ្ញុំដាក់ពលឺថ្ងៃចូលមួយអូឥឡូវអញ្ចេះឥឡូវខ្ញុំដាក់ពលឺថ្ងៃចូលមួយត្មងទៅហើយចាំយើងនេះតាមក្រោយឥឡូវខ្ញុំខ្ញុំបិទអានេះមួយសិនខ្ញុំបង្កើតគ្រប់វាមួយសិនអាពីរនេះខុសគ្នាទេសោះ chopstick ជាមួយនឹងចាន OK យើង control T អានេះខ្ញុំដាក់ស៊ុបអញ្ចឹងទៅ soft soft នេះគ្រប់វាមួយគ្នាដែរខ្ញុំដាក់ថា sauce table wood tag អាយ៉ា wood tag អានេះខ្ញុំដាក់ថា BG OK ប៉ុណ្ណេះឥឡូវយើងចាប់ដើមទៅរៀបវា មួយណាគួរនៅលើមួយណាគួរនៅក្រោមឥឡូវ sign នេះ sign នេះយើងគួរតែនៅក្រោមប៉ុន្តែក្រោមហ្នឹងគឺមិនមែននៅក្រោមមិនមែននៅក្រោមចេះទេមិននៅខាងលើ BG ក្រោម wall ទេអ្នកទាំងអស់គ្នាត្រូវគិតថានៅពេលដែលយើងនៅផ្ទះយើងណាយើងបើកប្អួយយើងបើកប្អួយមកថ្ងៃចាំងមកគឺវាច្បាស់ជាសាចមកលើប្អួយរបស់យើងហើយអញ្ចឹងសម្រាប់រូបនេះគឺយ៉ាងដូចគ្នាថ្ងៃចាំងមកគឺត្រូវសាចទៅលើអញ្ចឹងហើយ OK ប៉ុណ្ណេះប៉ុណ្ណេះទៅខ្ញុំបរិចវាឲ្យធំបន្តិច OK ប៉ុណ្ណេះខ្ញុំដាក់កន្លែងហ្នឹងដោយសារថ្ងៃរបស់យើងនៅកន្លែងហ្នឹងនេះឃើញទេ OK អញ្ចឹងខ្ញុំដាក់ប៉ុណ្ណឹងមកបន្ទាប់មកអានេះវារៀងខ្មៅខ្មៅវាអត់ទាន់ smooth ទេអញ្ចឹងខ្ញុំយក screen យក screen ហើយក៏វានៅតែខ្មៅខ្មៅដែរប៉ុន្តែគ្រាន់តែវាបាត់ផ្នែករៀងកម្ៅកម្ៅណាប៉ុន្តែវាអត់ទាន់ smooth ទេអញ្ចឹងយើងយកឈរនៅលើsun sign របស់យើងហ្នឹងមកខ្ញុំបង្កើតក្រុមមួយស្រួល sun sign ខ្ញុំឈរទៅលើ layer របស់យើងខ្ញុំយក filter ខ្ញុំយក blur ខ្ញុំយក radial blur នេះកន្លែង zoom អញ្ចឹងអានេះខ្ញុំអានេះបើអ្នកទាំងគ្នាបើកមកជាទូទៅវាចេញអញ្ចឹងអញ្ចឹងអ្នកទាំងគ្នាយក zoom មកអានេះយើងបថយើងតឡើងឲ្យវាអឺរៀងជះខ្លាំងបន្តិចប៉ុណ្ណឹងទៅនេះបែបនេះចេញមកបែបនេះអញ្ចឹងអឺថ្ងៃចាំងមកវានៅលើអញ្ចឹងនៅលើតុនេះក៏ថ្ងៃត្រូវតែចាំងមកដែរអញ្ចឹងអានេះខ្ញុំត្រូវលើកវាឡើងលើទៀតអឺ tag នេះក៏វាត្រូវនៅលើដែរអញ្ចឹងខ្ញុំលើកវាឡើងមកលើនេះទៀតនេះបែបនេះប៉ុន្តែថ្ងៃរបស់យើងវារៀងតូចអញ្ចឹងវាអត់សូវឃើញចាំងមកដល់ខាងក្រោមនេះទេឥឡូវយើងដាក់ប៉ុណ្្នឹងសិនទៅហើយចាំយើងធ្វើបែបផ្សេងមួយទៀតដើម្បីឲ្យវាចាំងមកលើហ្នឹងណា OK ឥឡូវយើងបានប៉ុណ្្នឹងហើយអញ្ចឹងអ្វីដែលយើងត្រូវធ្វើបន្ទាប់គឺយើងត្រូវកែ color កែ color ខ្ញុំកែទៅលើតុមុនឥឡូវខ្ញុំកែទៅលើតុនេះ table ខ្ញុំកែឲ្យវារៀង select ជាងនឹងបន្តិចខ្ញុំយករូបអាកន្លែងរូបសញ្ញានេះពណ៌ក្រហមនេះប បន្ទាប់មកយើងយក hue and saturation យើង clipping mask វាយើងតម្លាក់ saturation បន្តិចព្រោះនេះវាដិតតម្លាក់ប៉ុណ្ណេះទៅOK បន្តមកទៀតខ្ញុំត្រូវអឺកែ color កន្លែងនេះគឺត្រូវតែខ្មៅកន្លែងហ្នឹងណាគឺត្រូវតែខ្មៅអញ្ចឹងឥឡូវអឺខ្ញុំយក level clipping មកខ្ញុំអូសនេះពណ៌ខ្មៅបន្តិចមកបែបនេះឲ្យរៀងដិតតិចឲ្យរៀង contrast ណានេះខ្ញុំបើកវាបន្តិចវិញប៉ុណ្ណេះទៅនេះបែបនេះអញ្ចឹងអ្វីដែលយើងត្រូវធ្វើគឺយើងត្រូវគិតថាផ្នែកដែលនៅខាងលើនេះគឺជាផ្នែកដែលត្រូវត្រូវពន្លឺអញ្ចឹងផ្នែកខាងលើហ្នឹងគឺត្រូវតែរៀងសរៀងភ្លឺអាផ្នែកខាងក្រោមនេះគឺត្រូវតែរៀងល្ងិតដោយសារអីដោយសារតែតុកនេះវានៅខាងអឺនៅខាងក្នុងហ្នឹងហើយឥឡូវខ្ញុំលុបវាខ្ញុំលុបវាឲ្យវារៀងល្ងិតនៅផ្នែកខាងក្នុងនេះខ្ញុំយក pen បន្ទាប់ខ្ញុំខ្ញុំគូខ្ញុំគូអឺត្រឹមនេះទៅខ្ញុំគូត្រឹមហ្នឹងទៅបន្ទាប់មកខ្ញុំគូឡើងនេះមួយទៀតហើយយើង mouse ស្ដាំលើ pen យើងយករូបប៊ិចរបស់យើងនេះនេះកន្លែង add anchor pen នេះ add anchor point tool នេះចុចលើវាមកនេះយើងដាក់ពាក់កណ្ដាលមកហើយយើងអូសវាចុះក្រោមមក OK ប៉ុណ្ណឹងយើងសារ៉េវាតិចទៅឥឡូវខ្ញុំយកប៉ុណ្នេះបន្ទាប់មកខ្ញុំត្រូវលុបផ្នែកខាងលើនេះអញ្ចឹងខ្ញុំយក control shift I ដើម្បី convert វាទៅ select ខាងខាងលើនេះវិញអញ្ចឹងយើងឈរទៅលើ mask របស់យើងនេះយើងចុច delete បែបនេះទៅបែបនេះទៅប៉ុន្តែអ្នកទាំងអស់គ្នាឃើញទេឃើញវាលក្ខណៈដាច់កបត់ឆ្កុយហ្មងណាអញ្ចឹងយើងឈរលើ mask របស់យើងយើងយក property យើងទាញកន្លែង feather នេះនេះអញ្ចឹងវា blur បែបនេះគឺវាចូលសាច់ហើយឃើញទេOK បន្តមកទៀតអឺកន្លែងនេះកន្លែងនេះគឺអឺថ្ងៃរបស់យើងវាចាំងមកអញ្ចឹងកន្លែងនេះវាត្រូវបាំងជាងអញ្ចឹងកន្លែងនេះក៏ត្រូវតែខ្មៅដែរក៏ត្រូវតែខ្មៅដែរអញ្ចឹងកន្លែងនេះយើងត្រូវតែលុបវាOK យើងត្រូវលុបវាបើសិនជាយើងចង់លក្ខណៈថាឲ្យវាឲ្យវាចាំងអាកន្លែងនេះឥឡូវខ្ញុំបិទអានេះសិនខ្ញុំបិទសោះនេះសិនធម្មតានៅពេលថ្ងៃចាំងមកវាច្បាស់ជាចេញឆ្នោតមកអញ្ចេះត្រូវហើយចេញឆ្នោតមកអញ្ចេះអញ្ចឹងអាហ្នឹងយើងយើងអាចលុបបានដូចគ្នាយ៉ាយើងយក pen មកអញ្ចឹងយើងគូកន្លែងនេះមក OK គូកន្លែងហ្នឹងមកហើយយើងសារ៉េវាមើលប៉ុណ្ណាដែលយើងចង់បាន OK ប៉ុណ្ណឹងទៅហើយយើងអឺ control alt enter មកនេះបើយើងចុចអញ្ចេះគឺវាដាច់ចេះហើយដោយសារអីដោយសារពណ៌សអញ្ចឹងយើង control Z មកវិញយើងចង់ឲ្យវាកន្លែងហ្នឹងចេញភ្លឺអញ្ចឹងយើងត្រូវតែបដូរវាទៅជាកន្លែងនេះពណ៌នេះទៅជាពណ៌ខ្មៅវិញឬក៏ចុច X shortcut បន្ទាប់មកយើងចុច delete អញ្ចឹងតើគ្នាឃើញហ៎គឺវាបែបនេះអញ្ចឹងខាងនេះខាងនេះអឺថ្ងៃវានៅខាងជ្រុងចំហៀងខាងនេះអញ្ចឹងនៅពេលដែលវាសាចមកវាអាចនឹងអឺសាចមកដាច់មិនបន្តិចអញ្ចេះទេសាចដាច់មកបន្តិចអញ្ចេះទេវាអត់អាចដាច់ធំដូចអញ្ចេះបានទេដោយសារអានេះថ្ងៃនៅនេះអញ្ចឹងយើងនៅនេះអញ្ចឹងវាគៀកគ្នាអញ្ចឹងវាដាច់មកវាអាចច្បាស់វាមកអញ្ចឹងណាOK ឥឡូវអានេះវាសាចមិនបន្តិចទេឥឡូវខ្ញុំចុច pen មកខ្ញុំយកប៉ុណ្នេះប៉ុណ្នេះទៅOK ចុចអឺ control alt enter មកយើង delete អញ្ចេះមកវាច្បាស់ជាចេញមកអញ្ចឹងហើយបែបហ្នឹងហើយជាក់ស្ដែងណា អញ្ចឹងអានេះខ្ញុំបើកវាមកវិញបែបហ្នឹងមកហើយអានេះយើងអាចធ្វើឲ្យវារិចធំជាងនឹងបន្តិចឈរនៅលើម៉ាស់នេះមក property មកអឺបែបនេះឃើញទេអាហេគឺចេញមកបែបហ្នឹងហើយអញ្ចឹងអ្វីដែលយើងត្រូវធ្វើតទៀតគឺយើងត្រូវដាក់កន្លែងនេះគឺត្រូវតែចាំងចាំងចាំងតុកនឹងមកណាអឺចាំងតុកនឹងមក OK ឥឡូវយើងអ្វីដែលយើងត្រូវធ្វើបន្តទៀតគឺយើងត្រូវធ្វើកន្លែងនេះពលឺដែលយើងចាំងជះមកលើតុរបស់យើងនេះណា OK ឥឡូវខ្ញុំឈរទៅលើ table នេះ table បន្ទាប់មកខ្ញុំយក brightness and contrast បន្ទាប់មកខ្ញុំ clipping mask ខ្ញុំបើកពលឺនឹងឲ្យភ្លឺ OK បែបនេះបន្ទាប់មកទៀតខ្ញុំ convert អានេះទៅជាពណ៌ខ្មៅ control I ឬក៏ control delete OK បន្ទាប់មកទៀតយើងត្រូវលុបវា brush វាអញ្ចឹងខ្ញុំយក brush អានេះខ្ញុំដាក់វាស្ដួចអញ្ចេះតិច OK នេះប៉ុណ្ណេះប៉ុណ្នេះអញ្ចឹងបន្ទាប់មកខ្ញុំបបល់វាយើងចុចនៅលើ keyboard របស់យើងអាឆ្វេងស្ដាំមុខក្រោយហ្នឹងណា OK ប៉ុណ្ណេះខ្ញុំតម្លាក់នេះរឿងស្ដួចចេះតិច OK បានហើយប៉ុណ្ណឹងបន្ទាប់មកខ្ញុំខ្ញុំបបល់វាតិចមកឲ្យស៊ី OK ប៉ុណ្ណេះទៅអញ្ចឹងបន្ទាប់មកទៀតយើងចុចអានេះយកពណ៌សដើម្បីយើងលុបវាណាឬក៏អក្សរ X នេះ shortcut អក្សរ X OK ឥឡូវយើង brush វានេះ brush វាអញ្ចឹងមកអានេះអឺគ្នាបបិទគ្នាបបើក OK បបល់វាបន្តិចខាងនេះថ្ងៃចាំងអាហ្នឹងថ្ងៃចាំង OK បន្ទាប់មកទៀតខ្ញុំចង់ធ្វើតុនេះឲ្យរាងខ្មៅបន្តិចខ្មៅជាជានេះបន្តិចរាងខ្មៅជាងនឹងបន្តិចណាឥឡូវខ្ញុំឈរនៅលើអឺ brightness and contrast មិញទៅបន្ទាប់មកយើងយក solid color យើងយកពណ៌ខ្មៅមក clipping មកអោមកឆ្វេងអានេះអឺ control delete ឬក៏ control I convert ណា OK បន្ទាប់មកយើងយក brush យើងមិញហ្នឹងដាក់វាមូលវិញមកតម្លាក់ opacity អឺ blur នេះយើង click ចឹងហ៎អឺយើងចុចចឹងហ៎ថើថើមកខ្ញុំតម្លាក់តិចទៀតហើយអានេះដើម្បីកុំឲ្យយើងចុចទៅវាសាចមកអញ្ចេះណាឥឡូវយើងទៅឈរនៅលើអឺនេះយើងទៅឈរនៅលើអឺ level របស់យើងនេះដែលយើងបានកាត់ហ្នឹងនេះអញ្ចឹងយើងយើងចុចមកយើង brush វាអញ្ចឹងទៅ brush វាអញ្ចឹងមកជប់សិនអានេះយើង brush វាថ្នមថ្នមណា OK ប៉ុណ្ណេះទៅ OK បន្ទាប់មកឥឡូវយើងយើងបិទ select យើងសិន OK ប៉ុណ្ណេះឥឡូវខ្ញុំគិតថាអូវាដូចរៀងខ្មៅចូលអញ្ចឹងខ្ញុំយក erase ខ្ញុំតម្លាក់ opacity ឲ្យតូចខ្ញុំចុចមកលើវាទៅប៉ុណ្ណេះទៅ OK បន្តមកទៀតខ្ញុំយក brush វិញអញ្ចឹងខ្ញុំ delete អឺខ្ញុំ delete ខ្ញុំចាក់ខ្ញុំលុបវាថាថាទៀតឲ្យរៀងខ្មៅនេះប៉ុណ្ណេះអញ្ចឹងទៅប៉ុណ្ណឹងទៅហើយអាកែងនេះអឺខ្ញុំសេរីឡើងនេះបន្តិចប៉ុណ្ណេះទៅបន្ទាប់មកខ្ញុំយក blending mode ខ្ញុំ double click ខ្ញុំកាត់ពណ៌សតិចហ៎ខ្ញុំកាត់ពណ៌សប៉ុណ្ណេះហ៎ ប៉ុណ្ណឹងទៅហើយកន្លែងនេះបើសិនជាវាល្ងិតខ្លាំងយើងអាចលុបកន្លែងហ្នឹងបន្តិចមកប៉ុន្តែបើសិនជាយើងចង់លុបឲ្យវាស្អាតហ្មងកុំឲ្យវាអឺលុបទៅវាច្បាស់ជាឆ្លងមកដល់នេះហើយអញ្ចឹងយើងយក pen យើងមកយើងឈរលើនេះមកហើយយើងលុបយើងយើងកាត់វាអញ្ចឹងទៅដើម្បីយើងធ្វើ selection ណាណាOK ប៉ុណ្ណឹងទៅប៉ុណ្ណឹងទៅបន្ទាប់មកយើងយក eraser យើងយើងលុបទៅអានេះខ្ញុំដាក់ឲ្យតូចជាងនឹងតិចទៀត OK ខ្ញុំអស់វាលុបចឹងហ៎អានេះយើងយកពណ៌ខ្មៅវិញអក្សរ X មកអាយ៉ាឈប់ឬក៏យើងមើលខ្ញុំចុច delete សាកអាយ៉ាយកពណ៌សនេះចុច delete ហ្មងទៅក៏បានដែរអានេះវារៀងភ្លឺកន្លែងនេះឥឡូវខ្ញុំយក brush ខ្ញុំផាត់វាកន្លែងនេះបន្តិចសិនឲ្យវាពណ៌ដូចគ្នាអញ្ចឹងណាOK ប៉ុណ្ណឹងទៅនេះបើវាខ្មៅជ្រុលតម្លាក់ opacity វាបន្តិចមក OK ប៉ុណ្ណឹងទៅឥឡូវយើងបានប៉ុណ្ណឹងហើយយើងកែវាទៅលើអឺ យើងកែវាទៅលើ wall នេះ wall អញ្ចឹង wall នេះខ្ញុំគ្រប់វាមួយទៀតដើម្បីខ្ញុំចង់កែម្ដងទាំងអស់ហ្មងអញ្ចឹងខ្ញុំយក brightness and contrast ឈប់សិនខ្ញុំមើលបន្តិចសិនខ្ញុំចង់ដាក់ឲ្យវារៀងដិតជាងនឹងបន្តិចឥឡូវយើងយក level មុនយើងយក level មុនអូសវាចូលរៀងខ្មៅតិចមកប៉ុណ្ណេះហើយ OK ពណ៌រៀងស្តៀងហើយបន្តមកទៀត brightness and contrast clipping mask យកឲ្យរៀងភ្លឺអញ្ចេះតិចមក OK ប៉ុណ្ណឹងមក control delete convert ទៅពណ៌ខ្មៅចុច brush ព្រិច size ធំបន្តិចចុច shift ឲ្យជាប់បបល់អានេះឲ្យត្រង់មកនេះដាក់វាតូចជាងមក OK តិចទៀតប៉ុណ្ណេះនេះប៉ុណ្ណឹងអញ្ចឹងអឺខ្ញុំប្រើគ្នាបិទគ្នាបើកដើម្បីបរិចបរួមឥឡូវខ្ញុំយកប៉ុណ្ណេះខ្ញុំចុចខ្ញុំតម្លើងអានេះបន្តិចបើយើងអត់តម្លើងវាយើងចុចច្រើនដង តែបើយើងចង់ចុចតែម្ដងយើងតម្លើងវាដិតហ្មងទៅនេះបែបនេះនេះអានេះដូចគ្នាបែបនេះប៉ុណ្ណេះភ្លឺហើយប៉ុន្តែខ្ញុំចង់ឲ្យវារៀងសជាងនឹងតិចទៀតព្រោះអានេះគឺយើងថែមតែពលឺទេតែខ្ញុំចង់ឲ្យវាសទៀតអញ្ចឹងយើងយក solid color យកពណ៌ស clipping mask convert ទៅពណ៌ខ្មៅ control I control delete បន្ទាប់មកយើងយក brush របស់យើងដែរយើងបរួមវាបន្តិចយើងដាក់នេះយើងស្ដួយបន្តិចបែបនេះឃើញទេនេះឥឡូវខ្ញុំដាក់ប៉ុណ្ណេះអានេះរៀងសហើយ OK អានេះដូចគ្នាអាហ្នឹងរៀងសហើយប៉ុណ្ណឹងទៅបន្តមកទៀតឥឡូវអានេះខ្ញុំអត់ទាន់ដូរ blending mode ទេឬក៏យើងចង់កែអាពណ៌នេះទៅរៀងពណ៌ដូចគ្នានេះអញ្ចឹងយើង double click លើវាមកបន្ទាប់មកយើងច្រឡងពណ៌វាមួយមកឥឡូវខ្ញុំច្រឡងច្រឡងពណ៌នេះទៅហ៎ប៉ុណ្ណាច្រឡងអាណាដែលដែលត្រូវឥឡូវខ្ញុំថាខ្ញុំយកពណ៌ប៉ុណ្ណេះទៅOK ប៉ុន្តែពណ៌វាអត់ទាន់ចូលស៊ីសាច់ជាមួយឈើទេអញ្ចឹងយើងអាចកែវាបានយើងយក linear dodge ទៅនេះបែបនេះបន្ទាប់មកយើងអាចតេស្តវាបានតេស្តវាជាមួយនឹង blending option កន្លែងនេះយើងយក underlaying layer នេះយើងកាត់ពណ៌សតិចមកយើងចង់ដឹងឯណា ឲ្យវាស៊ីសាច់ចូលសាច់ជាមួយនឹងឈើរបស់យើងអញ្ចឹងណានេះបែបនេះបែបនេះអញ្ចឹងកន្លែងណាដែលមានពណ៌ខ្មៅគឺវាដាច់ហើយធម្មតាអញ្ចឹងនៅពេលដែលខាងក្នុងនេះវាច្បាស់ជាអឺមិនវិញអាហ្នឹងគឺវាមើលអត់ឃើញទេវាខ្មៅហ្មងប៉ុន្តែខ្ញុំចុចប្រាស់យកពណ៌សនេះដូចជារៀងជុលហើយរៀងជុលហើយជាក់ស្ដែងវាតែប៉ុណ្ណេះឯងព្រោះថ្ងៃចាំងមកវា highlight តែប៉ុណ្ណេះទេតូចប៉ុណ្ណេះទេនេះតែប៉ុណ្្នឹងទេតែឥឡូវខ្ញុំចុចជ្រុលហើយឥឡូវខ្ញុំអឺខ្ញុំ control delete លុបវាវិញបន្ទាប់មកអានេះខ្ញុំយកមូលវិញ OK ខ្ញុំបន្ថយតិចឥឡូវខ្ញុំយកប៉ុណ្ណេះឥឡូវខ្ញុំបរួមផ្សាយបន្តិច OK ប៉ុណ្ណឹងអញ្ចឹងដើម្បីយើង highlight កន្លែងដែលត្រង់អញ្ចឹងយើងចង់បើយើងចុចអញ្ចេះវាវាច្បាស់វាវចហើយមើលត្រូវហើយនេះវាវចហើយអញ្ចឹងយើងចុចវាមួយមកដៅកន្លែងនេះមួយមកបន្ទាប់មកយើងមកមកចុចខាងក្រោមនេះមកចុចស៊ីឲ្យជាប់យើង hold ស៊ី OK នេះឃើញទេឥឡូវសាថ្មីឥឡូវខ្ញុំចុចឥឡូវអានេះខ្ញុំយកធំជាងនឹងតិចខ្ញុំយកកៅជាងអញ្ចឹងទៅនេះចុចលើវាមួយមកចុច C ជាប់អញ្ចឹងទៅឬក៏អានេះវាអត់សូវដិតយើងអាចយកទៅនេះមកប៉ុណ្ណឹងទៅអានេះដូចគ្នានេះនេះ OK ប៉ុណ្ណឹងទៅបន្តមកទៀតអឺធម្មតាដូចខ្ញុំបាននិយាយប្រាប់ពីមុនអញ្ចឹងធម្មតានៅពេលដែលយើងចុច highlight គឺយើង highlight ទៅជាជាទេប៉ុន្តែនៅពេលដែលយើងនៅពេលដែល highlight ជាជាអញ្ចឹងនៅពេលដែលវាចាំងមកវាច្បាស់ជាសាចពលឺមកចេះវារៀងពេលនេះណាពីសមកល្ងិតអញ្ចឹងណាពីសមកខ្មៅអីចឹងទៅអញ្ចឹងឥឡូវខ្ញុំបរិចវាឲ្យធំបន្តិចប្រាស់យើង OK ខ្ញុំបរិចវាប៉ុណ្ណេះមកថាប៉ុណ្ណេះចុះ OK ឥឡូវខ្ញុំតម្លាក់អានេះដើម្បីយើងធ្វើឲ្យវារៀង highlight ឥឡូវខ្ញុំចុចលើវាមួយនេះខ្ញុំចុចខាងក្រោមមួយទៀតបែបនេះភ្លឺខ្លាំងតម្លាក់វាតិចទៀតប៉ុណ្នេះឈប់តម្លាក់ចូលនេះប៉ុណ្នេះមកនេះបែបនេះអញ្ចឹងណាអានេះមួយទៀតនេះបែបនេះហើយអានេះវាដូចពណ៌ដូចដាច់ដាច់ផឹងហ្មងណាអញ្ចឹងខ្ញុំត្រូវធ្វើកន្លែងនេះកែកន្លែងនេះបន្តិចខ្ញុំត្រូវចុចលើវាមួយខាងក្រោមនេះមួយនេះដើម្បីឲ្យបានពណ៌អញ្ចេះឃើញទេ OK ខ្ញុំបដូរកន្លែង blending mode ទៀតប៉ុណ្ណេះទៅប៉ុណ្ណេះទៅ OK អញ្ចឹងអានេះយើងយកប៉ុណ្្នឹងទៅហើយបន្តមកទៀតយើងត្រូវលេងអីទៀតយើងត្រូវលេងស្មោឥឡូវខ្ញុំកែកន្លែងនេះបន្តិចសិនមុននឹងលេងស្មោចានយើងសេរីកន្លែង tag របស់យើងបន្តិចមកដាក់ឲ្យវារៀងដិត contrast ខ្មៅតិចទៅយក level នេះ clipping មកតម្លាក់វាបន្តិចមកអាយ៉ាអឺទៅ sunrise អីណាលើទៅ level លើ sunrise ណាយើង level លើ tag របស់យើង wood tag របស់យើងនេះ clipping មកមក OK យើងឈរលើអឺ level របស់យើងយើងកុំឈរលើនេះយើងឈរលើនេះ level នេះ property តម្លាក់បន្តិចមកអូសអានេះមកខាងសតិចឲ្យ contrast ពណ៌ OK ប៉ុណ្នេះ OK ប៉ុណ្នេះអញ្ចឹងបន្តមកទៀតថ្ងៃចាំងមកអញ្ចឹងវា wood tag របស់យើងនេះគឺត្រូវតែមានស្រមោលអញ្ចឹងយើង copy layer wood tag របស់យើងនេះមួយ OK បន្ទាប់មកយើងយកវាមកដាក់លើ wall នេះលើ wall របស់យើងនេះ OK ឥឡូវខ្ញុំអឺ move ឲ្យអ្នកទាំងអស់គ្នាមើលបន្តិចនេះប៉ុណ្នេះប៉ុណ្នេះអានេះយើងធ្វើស្រមោលអញ្ចឹងយើង double click យក color overlay យើងយកពណ៌ខ្មៅ OK បន្តមកទៀតយើងយក blur ហើយ Gaussian blur នេះអញ្ចឹងគឺបែបនេះស្រឡាញ់ប៉ុណ្ណាតើអ្នកគ្នាអាចកែវាប៉ុណ្្នឹងទៅអានេះយើងយកបែបអញ្ចេះទៅស្រមោលរៀងនេះអញ្ចឹងស្រមោលវាច្បាស់វាចេញរៀងចេះមកហើយវាច្បាស់វាចេញរៀងអញ្ចឹងមកហើយ OK ប៉ុណ្នេះតម្លាក់ opacity បន្តិចនេះ OK ប៉ុណ្នេះហើយបើអ្នកទាំងអស់គ្នាចង់ដាក់កន្លែងនេះស្រមោលឲ្យវាអឺលក្ខណៈរៀងដិតខ្មៅណាបែកផ្សែងអាហ្នឹងយើងទៅ adjust កន្លែង Gaussian blur របស់យើងឡើងវិញហ្នឹងហើយតែអានេះខ្ញុំយកប៉ុណ្្នឹងទៅ OK បន្តមកទៀតអ្វីដែលខ្ញុំត្រូវធ្វើទៀតគឺខ្ញុំកែអាចង្កឹះនេះមួយចង្កឹះនេះពណ៌វាអត់តន់ស៊ីទេឥឡូវខ្ញុំបង្កើត group នេះ group ចង្កឹះនឹងមួយអាស៊ុបនេះខ្ញុំបង្កើតមួយដែរខ្ញុំដាក់ថា chopstick អានេះខ្ញុំដាក់ថា noodle OK បន្តមកទៀតខ្ញុំចង់ធ្វើអានេះពណ៌វាស្តៀងអានេះអានេះភ្លឺពេកអញ្ចឹងខ្ញុំយក level ដូចគ្នា clipping mask ខ្ញុំអោយខ្មៅបន្តិចប៉ុណ្ណេះបន្តមកទៀតខ្ញុំអាចាស់អានេះបន្តិចឲ្យពណ៌វារៀងស៊ីបន្តិចអញ្ចឹងណា OK ប៉ុណ្ណេះទៅប៉ុណ្ណឹងទៅហើយបើយើងចង់សេរី color កន្លែងហ្នឹងតិចទៀតក៏យើងសេរីទៅអត់អីទេឥឡូវខ្ញុំអឺដាក់ប៉ុណ្ណឹងសិនបន្ទាប់មកខ្ញុំលុបខ្ញុំ brush ទៅលើមីរបស់យើងនេះ លុបវាអញ្ចឹងទៅដៃធំតិចមក OK ប៉ុណ្ណឹងទៅមិញធ្វើធ្វើភ្លៀងឈប់សិនស្ដាប់អឺសលេង voice សលេងអត់កើតឥឡូវខ្ញុំលុបវាអញ្ចឹងសិន ខ្ញុំលុបវាកន្លែងនេះស្អាតសិនអាខាងក្រោមនេះអត់បញ្ហាទេចុចតែម្ដងទៅទាំងអស់ហ្មង OK អានេះខ្ញុំដាក់ឲ្យធំបណ្ដោយទៅខ្ជិលចុចច្រើនដងលុបវាចឹងមក OK បន្តមកទៀតយើងលុបវាមកលុបឲ្យស្អាតមកទៅទាំងអស់ហ្មងទៅ OK កន្លែងនេះយើង brush វាមកវិញតិចមកឥឡូវខ្ញុំបើកវាឲ្យអស់ចេះហ្មងទៅខ្ញុំ brush វាលើនឹងបន្តិចមក OK brush ប៉ុណ្ណឹងទៅកន្លែងនេះខ្ញុំបន្ថយវាបន្តិចកន្លែងនេះវាអាចនឹងថ្ងៃចាំងមក OK រៀងសតិចទៅកន្លែងនេះដូចគ្នា OK ប៉ុណ្ណេះទៅអានេះខ្ញុំដាក់ឲ្យខ្មៅដូចគ្នាហ្មងទៅកុំឲ្យវាខុសគ្នាប៉ុណ្ណេះទៅ OK ប៉ុណ្ណេះទៅតបទៀតខ្ញុំកែវាខ្ញុំកែទៅលើអឺពណ៌ hue and saturation នេះខ្ញុំកែវាឥឡូវយើងចង់បានពណ៌បែបម៉េចឥឡូវយើងមើលសាច់កាទៀវរបស់យើងខាងក្រោមនេះប៉ុណ្ណេះទៅហឹមប៉ុណ្ណឹងទៅបន្តមកទៀតអានេះខ្ញុំអឺបិទវាសិនខ្ញុំសេរី level បន្តិចសិន level វាពណ៌វាអត់ទាន់សូវស៊ីចូលសាច់ទេអញ្ចឹងខ្ញុំយកកាត់ពណ៌ខ្មៅបន្តិចអីបន្តិចអីច្រើនដែរហឹមកាត់ពណ៌សពណ៌ខ្មៅរុញទៅវិញក៏បានដែរនេះកាត់ពណ៌សប៉ុណ្ណេះមកមើលទៅសាច់វាចូលចូលចូលសាច់ blur អឺពណ៌ដែល level ដែលយើងដាក់មិញណា OK អញ្ចឹងអាកន្លែងនេះខ្ញុំលុបវា ដោយសារតែវាចាំងជាមួយថ្ងៃហីអញ្ចឹងខ្ញុំតម្លាក់ opacity វាបន្តិចដោយសារធម្មតាពលឺថ្ងៃចេញមកកន្លែងនេះអញ្ចឹងអានេះគឺវាច្បាស់ជាសហើយវាអត់អាចខ្មៅបានទេ OK ប៉ុណ្ណេះទៅអឺប៉ុណ្ណឹងទៅអាកន្លែងនេះវាត្រូវខ្មៅឥឡូវខ្ញុំបើកអានេះបន្តិចវិញ OK ប៉ុណ្ណេះយើងមើលពណ៌កាទៀវសាច់កាទៀវបន្ទាប់មកអានេះអានេះយើងអាចអឺលុបចង្កឹះខ្ញុំបើកឲ្យអស់ខ្ញុំព្រមបន្តិចខ្ញុំចុចលើវាមួយខ្ញុំចុចកន្លែងនេះមួយទៀតនេះខ្ញុំចុចកន្លែងនេះមួយនេះខ្ញុំចុចចឹងទៅហើយខ្ញុំផាត់អឺយ៉ាភ្លេចបន្ថយអានេះខ្ញុំផាត់វាតិចតិចទៅ OK ប៉ុណ្នេះ OK ប៉ុណ្នេះបន្តមកទៀតឥឡូវខ្ញុំមើលទៅលើសាច់កាទៀវរបស់យើងនេះខ្ញុំម៉ាស់វាហ្មងខ្ញុំម៉ាស់ជាក្រុមហ្មងទៅអឺខ្ញុំចុចម៉ាស់នៅលើក្រុម chopstick នឹងមួយបន្ទាប់មកខ្ញុំត្រូវឲ្យសាច់កាទៀវទៅនៅខាងក្រោយនេះអឺពងទានេះនេះអញ្ចឹងឥឡូវខ្ញុំបិទវាសិនដើម្បីស្រួលមើលណាបន្ទាប់មកខ្ញុំយក pen ខ្ញុំលុបវាតិចទៅប៉ុណ្ណេះទៅ OK ខ្ញុំបើកបន្តិចវិញ OK ប៉ុណ្ណឹងទៅកាត់វាទៅបើកវិញនេះប៉ុណ្នេះចុច delete មក OK វានៅខាងក្រោយហើយអញ្ចឹងបន្តមកទៀតអានេះខ្ញុំមើលបន្តិចអាមួយនេះខ្ញុំចង់ដាក់នៅខាងក្រោយជីសរសៃមួយនេះនៅក្រោយជីចេះ OK បើអ្នកទាំងអស់គ្នាខ្ជិលបិទបើកដូចខ្ញុំយើងតម្លាក់ opacity របស់វាទៅនេះតម្លាក់បែបនេះមកបើខ្ជិលបិទបើកដូចខ្ញុំនេះប៉ុន្តែខ្ញុំខ្ជិលដោយសារវាញ៉ៃញ៉ៃពេកអញ្ចឹងណា OK ឥឡូវយើងមើលទៀតថាយើងគួរតែម៉ាស់វាឡើយណាទៀតឥឡូវយើងមើលបងប្អូនគ្នាឥឡូវកន្លែងនេះដូចជាអូកន្លែងនេះមួយទៀតយើងធ្វើម៉េចឲ្យស្អាតទៅណាឲ្យមើលទៅដូចពិតពិត OK នៅអាកន្លែងនេះអាកន្លែងនេះបើសិនជាយើងគិតថាសាច់កាទៀវកន្លែងនេះវាដាច់កន្លែងហ្នឹងបើយើងអត់ចង់ម៉ាស់ទៅកន្លែងណាទៀតអញ្ចឹងណាឥឡូវយើងយក level អឺ lasso tool មកយើងយក lasso tool យើងលុបវាប៉ុណ្នេះយើងលុបចោលទៅហើយអាមួយនេះ អាមួយនេះយើងគូវាលក្ខណៈយើងគូវារឿងមូលណាសាច់កាទៀវរបស់យើងហ៎ OK អញ្ចឹងទៅអញ្ចឹងទៅបន្ទាប់មកអានេះវាមើលទៅដូចដាច់ផឹងហ្មងអញ្ចឹងយើងឈរទៅលើម៉ាស់របស់យើងយើងយក property យើងយក feather ប៉ុណ្ណេះហ៎ OK ប៉ុណ្ណេះទៅអញ្ចឹងយើងមើលទៅវាងសំតិចហីអញ្ចឹងបន្តមកទៀតអឺខ្ញុំចង់ធ្វើអាដងចង្កឹះនៅរៀងខ្មៅបន្តិចខ្មៅជាងនឹងបន្តិចអញ្ចឹងខ្មៅជាងនឹងបន្តិចយើងចង់យក solid color អញ្ចេះក៏បានយើងចង់យក level ក៏បានកន្លែងហ្នឹង level ក៏បានអឺ exposure ក៏បានអញ្ចឹងអានេះឥឡូវខ្ញុំយក level ចុះហ្នឹងហើយខ្ញុំតម្លាក់វាពណ៌ខ្មៅមកខ្មៅបែបនេះមក OK បន្តមកទៀតខ្ញុំដាក់វា blending option បន្តិចទៅប៉ុណ្ណេះទៅខ្ញុំ control delete ឬក៏ control I បន្ទាប់មកខ្ញុំធ្វើការផាត់ខ្ញុំធ្វើការផាត់វា OK ឥឡូវខ្ញុំយកអានេះប៉ុណ្ណេះទៅនេះផាត់វាបែបនេះអឺយើងសេរីទៅមកសមទៅ OK ផាត់បែបនេះអញ្ចឹងអានេះប៉ុណ្ណឹងទៅ OK បន្តមកទៀតអឺកន្លែងនេះត្រូវភ្លឺអញ្ចឹងខ្ញុំយក brightness and contrast ខ្ញុំបើកឲ្យសអញ្ចេះ OK blending option បន្តិចតបមកខ្ញុំកាត់យកពណ៌ខ្មៅបន្តិចទៅហើយខ្ញុំកាត់យកពណ៌សបន្តិចទៅអូសបែកបែបនេះទៅហើយយើងសាកដូរទៅ screen ឬក៏ទៅ linear dodge អីទៅប៉ុន្តែយើងជាទូទៅយើងយក screen ទៅ linear dodge សម្រាប់យើងធ្វើលក្ខណៈពលឺឯងភ្លឺចាំងដូចភ្លើងម៉ូតូដូចអីចឹងណា OK ឥឡូវយើងប៉ុណ្ណេះទៅ OK control delete មក convert ទៅពណ៌ខ្មៅចុច brush វាមកដាក់ brush យើងអានេះយើងដាក់ប៉ុណ្ណឹងទៅហើយយើងចុចកន្លែងនេះមួយយើងស៊ីឲ្យជាប់ចុចកន្លែងនេះមួយទៀតមកលឺពេកនេះបែបនេះទៅឥឡូវយើងចង់ឲ្យហៀមកដល់នេះអឺបែបនេះទៅនឹងបែបហ្នឹងទៅហើយកន្លែងមីនេះវាគួរតែសដែរនេះមីវាគួរតែសអញ្ចឹងដែរដោយសារវាត្រូវថ្ងៃកន្លែងហ្នឹងណា OK ឥឡូវខ្ញុំលុបអានេះបន្តិចដោយសារតែវារៀងភ្លឺចូលនេះប៉ុណ្ណេះទៅអានេះខ្ញុំលុបវាបន្តិចសិនអឺចូល OK ប៉ុណ្ណេះប៉ុណ្ណឹងទៅឥឡូវយើងមើលវាវាមានស្នាមបន្តិចនេះនេះអញ្ចឹងចុច eraser មកលុបវាកន្លែងហ្នឹងលុបឲ្យដាច់ហ្មងមកយើងមើលមក OK លុបវាអញ្ចឹងតិចទៅហើយបើយើងចង់លក្ខណៈ highlight ចង្កឹះហ្នឹងឲ្យភ្លឺអាហ្នឹងយើងចុចទៅយើងចុចអឺអាកន្លែង solid color អានេះខ្ញុំដាក់ពណ៌រៀងរៀងចេះតិចអាយ៉ានេះដាក់ពណ៌រៀងចេះតិចយក lightness អឺ linear dodge មក control delete មក OK តម្លាក់ម៉ាស់យើងឲ្យទូចតិចបើកម៉ាស់យើងឲ្យធំតិច អឺប៉ុណ្ណេះហើយអញ្ចឹងទៅបែបនេះមកលុបវាបន្តិចមកចូល blending option blending mode យើងកាត់ពណ៌ខ្មៅបន្តិចមកបែបនេះមកបែបហ្នឹងទៅតម្លាក់ opacity មកបន្តិចមកប៉ុណ្ណឹងទៅបន្តមកទៀតនេះឈរឡើងនេះលុបឡើងនេះបន្តិចមកអញ្ចឹងទៅ eraser លុបវាបន្តិចមកអញ្ចឹងទៅបន្តមកទៀតកន្លែងពណ៌នេះលុបកន្លែងពណ៌នេះបន្តិចមក eraser យើងចាក់ពណ៌កន្លែងមីយើងមកហ៎ដល់ពេលអញ្ចឹងទៅវារឿងឆ្លងកន្លែងនេះលុបកន្លែងហ្នឹងបន្តិចទៅOK បែបហ្នឹងអញ្ចឹងកន្លែងពលឺរបស់យើងនេះយើងធ្វើឲ្យរឿងចាំងមកលើមីតិចមកព្រៃគេធំតម្លាក់អត់ទេយកប្រាស់នេះច្រឡំចុចលើ eraser ប៉ុណ្ណេះហ៎ព្រៃគេធំហ៎ប៉ុណ្ណេះមកហឹមចាំងហើយ បន្តមកទៀតខ្ញុំមានអារម្មណ៍ថាកន្លែងនេះវាអត់សូវស្អាតកន្លែង blur នេះអញ្ចឹងអានេះខ្ញុំត្រូវលុបវាបន្តិចព្រោះខ្ញុំមើលទៅដូចដាច់ដាច់កបត់ហ្មងអញ្ចឹងយើងត្រូវលុបវាបន្តិច OK លុបវាបន្តិចចឹងទៅកន្លែងនេះប្រាស់វារៀងខ្មៅតិចវិញមកខ្មៅចេះតិចទៅលុបវាអញ្ចឹងទៅថែមថយអាហ្នឹងតើគ្នាយើងមើលមកមកមកស្អាតណាប៉ុណ្ណឹងតែឥឡូវខ្ញុំគិតថាអឺប៉ុណ្ណឹងទៅOK ហើយបើសិនជាយើងគិតថាកន្លែងនេះមិនបាច់ចាំខ្មៅក៏បានដែរធ្វើឲ្យវាលេចធ្លោទៅអញ្ចឹងអ្នកទាំងគ្នាបិទទៅបិទអញ្ចឹងទៅហោះហើយហើយបើយើងថែមនេះមួយទៀតណាយើងថែមស្រមោលកន្លែងនេះមួយទៀតណាអាហ្នឹងមើលទៅក៏វាលេចដែរអញ្ចឹងឥឡូវខ្ញុំចុចលើនេះមួយខ្ញុំចុចលើនេះ chopstick របស់យើងនេះបន្ទាប់មកខ្ញុំ copy វាមួយយើង copy ហើយយើងយកវាទៅដាក់លើ tag នេះ wood tag នេះអញ្ចឹងខ្ញុំ clipping មកខ្ញុំអូសវាមកអញ្ចេះអានេះបើសិនជាយើងអឺខ្ជិលគូបើយើងខ្ជិលគូហើយបើយើងអាសាយើងខ្ជិលយើងខ្ជិលយើងអាសាយើងចង់គូយើងខ្ជិល copy អីអញ្ចឹងយើងគូវា pen គូ pen តិចទៅចាក់ពណ៌ទៅហើយធ្វើអញ្ចឹងទៅយ៉ាវាដូចតែគ្នាទេOK ហើយកន្លែងនេះដូចខ្ញុំនិយាយមកអញ្ចឹងបើអ្នកចង់លេចធ្លោអ្នកនរគ្នាដាក់ឲ្យវារៀងកម្ៅអីដាក់វាដកដក layer នឹងចេញទៅឲ្យវាភ្លឺចេះទៅហើយអានេះយើងសេរីពណ៌វាឲ្យរៀងសជាងនឹងបន្តិចក៏បានដែរឥឡូវខ្ញុំសេរីឲ្យវាសតិចទៅនេះឲ្យរៀងសប៉ុណ្ណេះទៅឬក៏ចង់ឲ្យសជាងនឹងតិចទៀតនេះចូលកន្លែងមិញហ្នឹងក៏ដែរមកហើយយើងសេរីពណ៌ឡើងវិញមកឥឡូវយើងស្រឡាញ់បែបម៉េចឥឡូវយើងស្រឡាញ់បែបចេះបែបចេះក៏បានស្រឡាញ់បែបម៉េចក៏បានដែរឥឡូវយកអញ្ចេះទៅឲ្យភ្លឺតិចទៅនេះប៉ុណ្ណឹងទៅអាហ្នឹងបើយើងស្រឡាញ់អាហ្នឹងយើងចង់និយាយថាយើងសេរីតាមចិត្តរបស់យើងណាឥឡូវខ្ញុំសេរីអានេះវាដោយទាំងអានេះទៀតឥឡូវខ្ញុំត្រូវលុបខ្ញុំត្រូវលុបជប់សិនខ្ញុំត្រូវ brush មិនលុបទេយើងត្រូវ brush ឥឡូវខុសពណ៌បាទឥឡូវយើងសេរីអានេះខុសពណ៌នេះបាទឥឡូវខ្ញុំប្រាប់វិធីមួយទៀតបើសិនជាយើងចង់ឲ្យវាមកសេរីទៅលើអានេះឯងពណ៌នេះណាឥឡូវខ្ញុំឥឡូវខ្ញុំកាត់វាខ្ញុំកាត់វាឥ ឥឡូវខ្ញុំកាត់វាប៉ុណ្ណេះបើសិនខ្ញុំចង់សេរីតែចង្កឹះណា OK ឥឡូវខ្ញុំចង់សេរីតែចង្កឹះអឺខ្ញុំចង់លុបអានេះចេញឥឡូវខ្ញុំលុបអានេះចេញទៅអានេះខ្ញុំយកតែចង្កឹះហើយនេះឃើញហើយនេះឃើញទេនេះពណ៌នេះឃើញទេពណ៌នេះ OK បន្តមកទៀតឥឡូវខ្ញុំចង់សេរីមកលើតែអានេះឯងអញ្ចឹងអឺជប់សិន select OK ត្រូវហើយអញ្ចឹងខ្ញុំទុក select អញ្ចឹងនៅដដែលបន្ទាប់មកខ្ញុំចុចយក hue and saturation នេះដល់គ្នាឃើញហ៎អញ្ចឹងផ្នែកដែលយើងអត់ select គឺវាដាច់អេគឺវាអត់អត់ជាប់ទេនេះឃើញអត់វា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 មក select តែផ្នែកដែលយើងគូមិញឯង select មិញឯងឥឡូវឥឡូវខ្ញុំខ្ញុំចង់សេរីពណ៌ឲ្យដូចអាក្រោមនោះឥឡូវខ្ញុំយកប៉ុណ្ណេះអញ្ចឹងខ្ញុំ clipping មកមកឥឡូវខ្ញុំស្រោយកយកប៉ុណ្ណេះអញ្ចឹងកន្លែងនេះវាច្បាស់មានស្នាមហើយនេះអញ្ចឹងយើងយើងលុបកន្លែងហ្នឹងតិចមកយើងយក eraser យើងយើងផាត់វាលុបវាបន្តិចមកនេះផាត់ឲ្យវាចូលសាច់គ្នាបន្តិចមកឃើញទេនេះយើងលុបចឹងតិចមកអញ្ចឹងគឺ OK ហើយអញ្ចឹងអាផ្នែកនេះគឺខ្ញុំយកប៉ុណ្្នឹងមួយទៅហើយបន្តមកទៀតខ្ញុំមើលអានេះតិចខ្ញុំកែ sunshine នេះ voltage OK voltage បើយើងចង់ឲ្យរាងខ្មៅយើងសេរីវាបាននេះសេរីប៉ុណ្្នឹងទៅប៉ុណ្ណេះទៅ OK បន្តមកទៀតនៅចានអានេះខ្ញុំបិទវាមួយសិននៅចាន noodle សម្រាប់ noodle នេះគឺយើងត្រូវតែសេរី adjust វាឥឡូវខ្ញុំសេរីខ្ញុំចូលនេះយើងកន្លែង option យើងដែលយើងត្រូវកែហ្នឹងឥឡូវខ្ញុំយក curve វិញខ្ញុំកែមួយ curve វិញនេះ OK បន្ទាប់មកខ្ញុំអស់វាខ្មៅបន្តិចខ្ញុំអស់ប៉ុណ្ណេះទៅ OK អានេះខ្ញុំឲ្យរៀងភ្លឺតិចផ្នែកខាងលើផ្នែកខាងនេះដោយសារវាចាំងថ្ងៃមក OK ប៉ុណ្ណេះទៅ OK រៀងភ្លឺអានេះផ្នែកខាងក្នុងវាអត់ត្រូវថ្ងៃទេវារៀងល្ងិតប៉ុណ្នេះ OK ឥឡូវខ្ញុំយកប៉ុណ្ណឹងបន្ទាប់មកផ្នែកណាខ្លះដែលវាដុតខ្លាំងនេះផ្នែកស៊ុបយើងនេះអញ្ចឹងឥឡូវខ្ញុំបិទអានេះមួយសិនអញ្ចឹងយើងលុបវាទៅប៉ុន្តែខ្ញុំចង់លុបម្ដងទៅទាំងអស់ហ្មងខ្ញុំខ្ញុំប្រើ pen ខ្ញុំគូខ្ញុំលុបផ្នែកណាដែលខ្ញុំអត់ចង់បានប៉ុណ្ណេះទៅ OK ប៉ុណ្ណឹងទៅ delete វាមកឬក៏វាខ្លាំងពេកយើង delete ទៅវាខ្លាំងពេកអញ្ចឹងយើងអាចយើងអាចយក brush របស់យើងយើងផាត់វាឡើងវិញឥឡូវចង់បានឲ្យយើងដិតប៉ុណ្ណាយើងដាក់រៀងតូចសិនមកយើងស្រួលមើលណាកុំឲ្យពេលខ្លះដាក់ធំពេកលុបទៅវាជ្រុលនេះនេះយើងលុបអញ្ចឹងវិញទៅកន្លែងសាច់នេះយើងធ្វើវាដិត color ចេះតិចទៅ OK អញ្ចឹងបន្ទាប់មកយើងបិទ selection របស់យើងពេលខ្លះវានៅមានស្នាមឃើញទេនេះស្នាមនេះអញ្ចឹងយើងចូលទៅលើ mask property feather អាបាត់ស្នាមឃើញទេ OK បន្តមកទៀតឥឡូវយើងចង់ធ្វើអីទៀតយើងចង់ឲ្យផ្នែកកន្លែងនេះរៀងសសារថ្ងៃចាំងមកណា OK ឥឡូវកន្លែងហ្នឹងសឥ ឥឡូវយើងយកអឺ brightness ទៅនេះសបែបនេះOK សបែបនេះអញ្ចឹងខ្ញុំ control D បន្ទាប់មកបានខ្ញុំ brush វា brush វាខ្ញុំយកអានេះរៀងដិតតិចប៉ុណ្ណេះទៅយើងផាត់វាចេះមកផាត់វាអញ្ចឹងទៅអានេះយើងដូរទៅដាក់ screen ទៅអឺយើងដាក់ screen ទៅកាត់វាបន្តិចមកកាត់ពណ៌ខ្មៅតិចទៅហេកាត់ពណ៌សតិចឲ្យឃើញកលៈចាន OK មួយសាទៀតផាត់មួយសាទៀតប៉ុណ្ណឹងទៅអានេះជ្រុលផាត់លុបវាតិចតិចទៅOK ប៉ុណ្ណឹងទៅផ្នែកនេះអឺតម្លាក់តូចតូចតិចប៉ុណ្ណេះទៅចាំងហើយ OK OK ប៉ុណ្ណឹងទៅបើនេះវិញអញ្ចឹងបន្តមកទៀតអានេះដូចគ្នាសោះនេះដូចគ្នាឥឡូវខ្ញុំចង់កែលើនេះអស់សិនកន្លែងនេះខ្ញុំចង់ធ្វើរៀងខ្មៅដិតខ្មៅអញ្ចឹងខ្ញុំយក level ខ្ញុំដាក់ contrast វាបន្តិចចេះប៉ុណ្ណេះទៅខ្ញុំ control delete ខ្ញុំយក brush ខ្ញុំដាក់វាទូចតាម10ជាងអីទៅOK លុបវាអញ្ចឹងមកផាត់វាអញ្ចឹងណាកន្លែងណាជ្រុលយើងដកវាវិញយើងលុបវាវិញកន្លែងណាស្ទើរយើងផាត់ថែម OK ប៉ុណ្ណឹងទៅនេះប៉ុណ្នេះបន្តមកទៀតយើងកែមកលើទឹកជ្រលក់របស់យើងទឹកជ្រលក់នេះខ្ញុំខ្ញុំកែម្ដងមួយឥឡូវខ្ញុំកែម្ដងពីរម្ដងទៅអឺគ្រប់វាមួយមកតទៅទៀតខ្ញុំយក brightness and contrast នេះទៅអាពណ៌នេះខ្ញុំត្រឡប់វាវិញដោយសារអីហ៎ដោយសារថ្ងៃថ្ងៃចាំងពីនេះមកអញ្ចឹងផ្នែកដែលត្រូវភ្លឺគឺភ្លឺខាងនេះប៉ុន្តែសម្រាប់ទឹកជ្រលក់នេះរូបដែលយើង download មកស្រាប់នេះគឺវាភ្លឺវាខាងនេះអញ្ចឹងយើងត្រូវប្រវាយវាដើម្បីឲ្យវាមានទៅដៅភ្លឺនឹងស្របគ្នាបែបនេះយ៉ា OK បែបនេះបន្តមកទៀតខ្ញុំឈរនៅលើនេះខ្ញុំដាក់ក្រោយខាងក្រោម brightness ដាក់លើក៏បានដែរយើងយក blur អឺ level បែបនេះបែបនេះOK Ctrl D អញ្ចឹងយើងផាត់វាបន្តិចមកហឹមផាត់វាអញ្ចឹងតិចមកឲ្យយើងខ្មៅអានេះដូចគ្នារូបចាននេះវាខ្មៅកន្លែងនេះស្រាប់អញ្ចឹងយើងមិនបាច់ផាត់កន្លែងហ្នឹងទេយើងផាត់កន្លែងផ្សេង នេះកន្លែងផ្សេងចេះ OK អញ្ចឹងកន្លែងនេះខ្ញុំត្រូវដាក់ស្មៅអឺឲ្យសកន្លែងនេះបន្តិចអញ្ចឹងខ្ញុំយក brightness ទៅដែរទៅ brightness contrast ឥឡូវខ្ញុំដាក់ប៉ុណ្ណេះទៅខ្ញុំយក brush យកវាមកផាត់លើនេះមកផាត់ឲ្យភ្លឺណាហ្នឹងណា OK ផាត់ប៉ុណ្ណឹងមក eraser លុបឡើងនេះបន្តិច OK អឺ brush នេះវែកនេះក៏ទៅភ្លឺដែរអានេះ brush អឺ level ដាក់ឲ្យខ្មៅបន្តិចអញ្ចឹងទៅ OK បន្តមកទៀតខ្ញុំចាប់គ្រឿងគ្រឿងណានេះកន្លែងនេះយើងដាក់មានគ្រឿងទេសហោះអីចឹងទៅអាហ្នឹងដល់វគ្គដែលយើងត្រូវលេង element ហើយ element សំខាន់សំខាន់យើងបានដាក់អស់ហើយនៅសល់ element តូចតាចក្បេកប៉ុកនេះអញ្ចឹងខ្ញុំចង់ដាក់អានេះតែខ្ញុំអត់យកអឺបកាទេដោយសារយើងអត់មានបកាផងចា OK អញ្ចឹងខ្ញុំកាត់វាកាត់វាអញ្ចឹងសិនទៅអញ្ចឹងអញ្ចឹងទៅអញ្ចឹងយើងកាត់វាតាមក្រោយអញ្ចឹងយើងសេរីវាតាមក្រោយឥឡូវប៉ុណ្្នឹងសិនទៅម៉ាស់វាមកឲ្យវាដាច់មក OK កន្លែងនេះយើងកាត់វាមកកាត់ប៉ុណ្្នឹងសិនទៅបន្ទាប់មកអឺអានេះខ្ញុំកាត់ផែនណាទៅវារឿងត្រង់ដែរ OK កាត់វាចុកដល់សាច់វាបន្តិចទៅមិនអីទេចាំយើងដាក់ feather OK ប៉ុណ្ណេះទៅអានេះមិនមែនអានេះមិនមែនយើង down មកមានអញ្ចឹងតាមយើងចង់បានទេណាអត់ទេណាអាហ្នឹងយើងត្រូវ down រកមើលរូបពេញរបស់វាវាមានអីគេខ្លះដែលយើងអាចលុបបានហើយយើងចង់បានអីអាហ្នឹងយើងសុកចិត្ត down វាយកមកសុកចិត្តយកមកកាត់វាអញ្ចឹងតាមក្រោយទៅតែបើថាអូយើងចង់បានលឹកខ្ទឹមអត់ចង់បានបកាទេអញ្ចឹងអត់មានទេមានតែយើងអឺ generate AI លក្ខណៈថាអឺនេះ Freepik មាន AI ដែរអញ្ចឹងយើង edit កន្លែង AI ហ្នឹងយើង edit កន្លែង AI ហ្នឹងហើយយើងទៅសេទៅ remove strip strip ហ្នឹងបកា remove strip ហើយ background អីចឹងទៅអាហ្នឹងអាហ្នឹងយើងអាចនេះបានប៉ុន្តែសម្រាប់គ្នាយើងខ្លះដែលគាត់អត់ទាន់មាន account premium ប្រើអញ្ចឹងមានធ្វើតាមខ្ញុំទៅកាត់វាអញ្ចឹងទៅ OK ទៀតនៅឡើយនេះតែពិតអឺបើសិនខ្ញុំកាត់ហើយខ្ញុំបង្ហាញអ្នកនរគ្នាខ្ញុំយកអាកាត់ហើយហ្នឹងយកមកដាក់ហ្មងក៏បានដែរអាហ្នឹងវីដេអូក៏រៀងខ្លីដែរវាអត់វែងណាប៉ុន្តែអានេះខ្ញុំចង់បង្ហាញអ្នកនរគ្នានេះគឺលក្ខណៈថារូបភាពដែលខ្ញុំ down មកវាបែបម៉េចហើយយើងយកវាមកកាត់បែបម៉េចអញ្ចឹងវារៀងវីដេអូរៀងវែងតិច ហើយអ្នកនរគ្នាបើសិនជាអត់ទាន់ស្ទាត់ឲ្យរឿងម៉ាស់ហ្នឹងទេអឺអាចសួរខ្ញុំបន្ថែមបានព្រោះខ្ញុំឃើញមានកន្លែងខ្លះគេបើកបរៀនវគ្គខ្លីៗហ្នឹងនិយាយពីម៉ាស់សុតអញ្ចឹងណាOK ឥឡូវខ្ញុំគិតថាប៉ុណ្ណេះទៅប៉ុន្តែខ្ញុំចង់ដាក់ឲ្យវានេះអានេះវាកបត់ឆ្កុយហ្មងអញ្ចឹងខ្ញុំ ឈរលើម៉ាស់ហើយខ្ញុំយក property ខ្ញុំយក feather បន្តិចនេះOK ប៉ុណ្ណេះទៅបន្តមកទៀតខ្ញុំចង់ប្រួម artboard អញ្ចឹងដូចខ្ញុំប្រាប់លើកមុនអញ្ចឹងយើងចុច Alt I O នេះ trim ឬក៏ image យក trim នេះអញ្ចឹងទៅ convert to smart object control C មកឥឡូវខ្ញុំដាក់ខាងលើនេះOK អញ្ចឹងខ្ញុំអឺប្រួមវាបន្តិចខ្ញុំប្រួមវាបន្តិចអានេះខ្ញុំចង់ប្របែវាមកអញ្ចេះវិញប្របែអត់ស្អាតទេអាក្រក់អញ្ចឹងអានេះយើងមើលណាយើងមើលតាមជាក់ស្ដែងណាOK ឥឡូវយើងគិតថាយកប៉ុណ្្នឹងទៅកុំធំពេក តែតូចតិចមកប៉ុណ្ណឹងទៅយើងលើកមកវាជាប់អីអញ្ចឹងណាOK បន្តមកទៀតខ្ញុំដាក់ម្ទេសបន្តិចនេះម្ទេសខ្ញុំកាត់ទៅហើយហ្មងខ្ញុំខ្ជិលបង្ហាញដល់គ្នាទៀតនេះអានេះខ្ញុំដាក់ម្ទេសដាក់ម្ទេសប៉ុណ្ណេះទៅអានេះខ្ញុំចង់កាត់អានេះមកខិតមកចូលអញ្ចឹងខ្ញុំ rasterize layer មួយមក control shift J ដើម្បីផ្ដាច់វាOK នេះបែបនេះបបល់ទៅស្រេចចិត្តរបស់យើងយើងចង់បានប៉ុណ្ណាឥឡូវអានេះប៉ុណ្ណឹងបន្ទាប់មកខ្ញុំមើលមកលើនេះរបស់យើងខ្ញុំចង់ highlight ខ្ញុំចង់លេងវាបែបម៉េចខ្ញុំចង់លេងលក្ខណៈស្លឹកខ្ទឹមហោះអីចឹងណាឥឡូវខ្ញុំឈប់សិនអានេះខ្ញុំ convert ទៅ smart object ខ្ញុំ rasterize layer មួយដើម្បីខ្ញុំស្រួលកាត់ឥឡូវខ្ញុំកាត់ស្លឹកនេះមួយ control shift J ផ្ដាច់បន្ទាប់មកទៀតខ្ញុំយកខ្ញុំយកនេះចុះខ្ញុំយកហ្នឹងទៅជប់ខ្ញុំមើលតិចខ្ញុំមកមើលអាណាដែលស្អាតតិច OK ឥឡូវខ្ញុំយកហ្នឹងទៅ control shift J ហើយខ្ញុំយកអានេះមួយទៀតឈរលើ layer ដើមរបស់វា control shift J ទៀត OK ប៉ុណ្ណេះហើយអាណាទៀតមើលខ្ញុំមើលតិចឥឡូវខ្ញុំយកអានេះមួយទៀតទៅOK control shift J OK អញ្ចឹងខ្ញុំគ្រប់អានេះមួយ control C ខ្ញុំ paste វាមកហើយខ្ញុំបរួមវាដើម្បីខ្ញុំតម្រៀបណាOK ឥឡូវខ្ញុំបានប៉ុណ្ណេះអញ្ចឹងអានេះខ្ញុំមើល convert smart object មួយសិនខ្ញុំខ្លាចអឺរូបវាទូចដល់ពេលយើង break ទៅវាបែកឥឡូវខ្ញុំគិតថាប៉ុណ្ណេះចុះ ប៉ុណ្ណេះចុះបន្ទាប់មកទៀតអានេះខ្ញុំបរួមវាឲ្យទូចតិចមកអាហ្នឹងយើងឆ្នៃណាប៉ុណ្ណេះទៅប៉ុណ្ណេះទៅអានេះហោះខាងនេះខ្លះមកយើងកុំធ្វើ style ឲ្យវាហោះនៅតែមួយចំហៀងចំហៀងពេកអញ្ចឹងណាប៉ុណ្ណេះទៅទូចទៀត ហេប៉ុណ្ណេះទៅOK អានេះខ្ញុំដាក់វាឡើងនេះទៅOK បន្ទាប់មកទៀតខ្ញុំចង់ដាក់ម្ទេសនេះមួយនៅឡើងនេះអឺអញ្ចឹងទៅOK រូបនេះដែលអត់សូវស្អាតទេខ្ញុំចាប់វាចេញមកអញ្ចេះខ្ញុំធ្វើការកាត់វាបន្តិចរូបអត់សូវស្អាតទេកាត់អញ្ចឹងតិចមកហឹមខ្ញុំម៉ាស់វាOK ប៉ុណ្នេះ OK ប៉ុណ្នេះមកបន្តមកទៀតអានេះខ្ញុំធ្វើខ្ញុំលេងចាប់ផ្ដើមលេង blur ឲ្យហោះចប់ហោះឡើងអញ្ចឹងណាឥឡូវខ្ញុំលេងប៉ុណ្នេះទៅអានេះដូចគ្នាOK ប៉ុណ្ណេះមកអានេះអានេះខ្ញុំអត់ដាក់ឲ្យហោះទេអានេះអានេះហោះមួយដែរទៅ blur motion blur OK ប៉ុណ្ណេះទៅOK អានេះខ្ញុំដាក់ blur ធម្មតា Gaussian blur OK OK ប៉ុណ្ណេះអញ្ចឹង OK អានេះខ្ញុំគ្រប់វាមួយអានេះខ្ញុំដាក់វាចូលក្នុងនេះខ្ញុំគ្រប់វាមួយទៀតបន្ទាប់មកខ្ញុំលេង color វាបន្តិចខ្ញុំយក level ប៉ុណ្នេះOK ប៉ុណ្ណឹងទៅបន្ទាប់មកខ្ញុំលេង light light lightness and contrast OK ប៉ុណ្ណេះបន្ទាប់មកខ្ញុំ control D វាសិនខ្ញុំទៅខ្ញុំធ្វើការផាត់វាខ្ញុំផាត់វាឥឡូវខ្ញុំផាត់អានេះអានេះខ្ញុំដាក់ឲ្យធំតិច OK នេះលក្ខណៈថ្ងៃភ្លឺណាចាំង OK អានេះអានេះដាក់ប៉ុណ្ណេះទៅអានេះខ្ញុំចុចឲ្យភ្លឺចុងនេះតិចមកនេះOK នេះចុចលើវាមួយចុចសៀជាប់បែបនេះទៅចុចវាមួយទៀតមួយទៀត OK ឥឡូវយើងបានប៉ុណ្្នឹងហើយខ្ញុំប្រិចអានេះឲ្យធំបន្តិចយើងសេរីធ្វើឲ្យសមណាអាហ្នឹង OK ប៉ុណ្ណេះទៅបន្តមកទៀតខ្ញុំគ្រប់អានេះមួយទៀតខ្ញុំលេងដូចគ្នាអានេះខ្ញុំលេងតែ lightness and contrast បានហើយ OK ឲ្យភ្លឺចេះមក OK ឥឡូវយើង យើងលេង blur អឺយើងលេងស្មៅច្រឡំ blur ឥឡូវយើងលេងស្មៅចាននេះប៉ុន្តែមុននឹងលេងស្មៅចានខ្ញុំចង់កែទៅលើតុរបស់យើងតុ color ពណ៌របស់យើងនេះខ្ញុំចង់ឲ្យវារៀងដិតជាងហ្នឹងណាឥឡូវខ្ញុំឈរនៅលើតុខ្ញុំកែនេះបន្តិចសិន OK បន្ទាប់មកខ្ញុំយក curve ខ្ញុំទម្លាក់នេះពណ៌ខ្មៅបន្តិចខ្ញុំទម្លាក់ពណ៌យ៉ាងខ្មៅបន្តិចប៉ុណ្ណេះទៅឲ្យពណ៌យ៉ាងដិតតិចណា OK ប៉ុណ្ណេះទៅបន្ទាប់មកខ្ញុំ control delete ខ្ញុំខ្ញុំ brush វាដោយសារខ្ញុំមើលទៅពណ៌ទៅវា select ពេកយ៉ាដុតចូលហ่ะ នេះចង់មើលទៅឲ្យវារៀងមើលទៅរៀង contrast រៀងដិតរៀងភ្លឺអីតិចណា OK ប៉ុណ្នេះខ្ញុំលុបអាក្រោមនេះបន្តិចសិនអាក្រោមនេះដោយសារយើងលេងអានេះលេងអានេះដល់ពេលអញ្ចឹងទៅយើងលេងមកតង់ទៅលើទៀតវារៀងល្ងិតហើយអញ្ចឹងឥឡូវខ្ញុំអឺខ្ញុំខ្ញុំខ្ញុំលុបវាតិចទៅកន្លែងហ្នឹង OK ខ្ញុំលុបវាបន្តិចខ្ញុំលេងនៅខាងលើនេះទេ OK បែបនេះទៅ OK ឥឡូវខ្ញុំចាប់ផ្ដើមធ្វើស្រមោលចានខ្ញុំ copy layer មួយ copy layer ចានណាបន្ទាប់មកខ្ញុំចាក់ពីពណ៌ខ្មៅ color overlay បន្ទាប់មកខ្ញុំ control T ខ្ញុំយក flip vertical ចាអញ្ចឹងយើងមើលថ្ងៃយើងមកអញ្ចេះចានពលឺស្រមោលក៏វាមកស្របតាមចេះដែរ OK អញ្ចឹងយើងប្រវែវា rotate វាមក OK ប៉ុណ្ណេះខ្ញុំចុច C ឲ្យជាប់ខ្ញុំពុតវា OK ខ្ញុំដាក់វាប៉ុណ្ណេះឥឡូវខ្ញុំដាក់នេះសួរសួរគ្នាយើងមើល OK ឥឡូវខ្ញុំដាក់ប៉ុណ្ណេះបន្ទាប់មកនេះប៉ុណ្ណេះខ្ញុំទាញអានេះមកនេះបន្តិចខ្ញុំទាញនេះឡើងលើបន្តិចខ្ញុំធ្លាក់នេះចុះក្រោមបន្តិចបែបនេះបន្ទាប់មកខ្ញុំចង់វាដាក់អឺខ្ញុំបើកវិញសិន opacity ខ្ញុំចង់ដាក់ soft light តែដាក់អត់ជាប់ទេមូលហេតុដោយសារតែយើងមាន color overlay ឥឡូវខ្ញុំបិទ color overlay ខ្ញុំដាក់ soft light នេះគឺដាក់បានដាក់អីក៏បានដែរអញ្ចឹងដើម្បីយើងដាក់ color overlay ហើយយើងដាក់អឺ soft light បាន blending mode អញ្ចឹងយើងត្រូវ double click លើវាយើងដាក់ crease line នេះមួយហើយយើងដាក់ soft light នេះ OK បន្តមកទៀតខ្ញុំលេង blur gallery ខ្ញុំចាប់ទាញវាចុះក្រោមកន្លែងនេះខ្ញុំតម្លាក់វាហើយខ្ញុំធ្វើឲ្យ blur ខាងចុងនេះនេះបែបនេះបែបនេះអញ្ចឹងយើងបានប៉ុណ្ណេះហើយយើង copy អានេះមួយទៀតស្មៅហ្នឹងនេះគឺបែបនេះអញ្ចឹងអានេះយើងដាក់ normal ក៏បានដែរហើយយើងទម្លាក់ opacity ដើម្បីឲ្យយើងមើលទៅឃើញខ្មៅណានេះបែបនេះអញ្ចឹងខ្ញុំចង់ឲ្យវាស្មៅបែបបដិញខ្ញុំម៉ាស់លើវាមួយម៉ាស់លើអាស្មៅចុងក្រោយដែលយើងនេះមិញហ្នឹងអញ្ចឹងខ្ញុំយក gradient ខ្ញុំអូសវាអញ្ចេះខ្ញុំអូសវាអញ្ចេះខ្ញុំចាប់ទានេះមកអញ្ចេះតិចបែបនេះបន្តិច OK ខ្ញុំអូសវាទៅមុខតិចទៀតបែបនេះអញ្ចឹងយើងមើលទៅឃើញស្មៅយើងរៀងខ្មៅហើយបន្ទាប់មកទៀតខ្ញុំគ្រប់វាមួយគ្រប់វាមួយហើយខ្ញុំខ្ញុំចង់យកប៉ុណ្ណេះហេធម្មតាស្មៅ គឺខាងក្រោមនេះអត់អត់ត្រូវមានស្រមោលទេគឺមានតែមួយកណាត់ត្រឹមនេះទេអញ្ចឹងខ្ញុំយក pen ខ្ញុំលុបវាខ្ញុំដៅកន្លែងនេះមួយកន្លែងនេះមួយបន្ទាប់មកទៀតខ្ញុំយក add anchor point ខ្ញុំនេះខ្ញុំចាប់ទាញវាចុះមកក្រោមបន្តិចមក OK ខ្ញុំយក pen វិញដើម្បីខ្ញុំដៅគោលដៅនេះដើម្បីខ្ញុំលុបអញ្ចឹងនេះស្មៅរបស់យើងយើងចង់លុបផ្នែកខាងក្រោមនេះទុកខាងលើនេះអញ្ចឹងយើងត្រូវម៉ាស់វាអញ្ចឹងដើម្បីម៉ាស់ឲ្យដាច់អាខាងក្រោមហើយបានអាខាងលើនេះយើងត្រូវចុច Control Shift I នេះអញ្ចឹង selection របស់យើងគឺទៅ select ផ្នែកខាងលើនេះវិញហើយអញ្ចឹងយើងចុចម៉ាស់មកគឺបែបនេះប៉ុន្តែនេះវាដាច់អញ្ចឹងដោយរដង property នេះតម្លាក់ feather វាមក adjust feather មកនេះគឺបានហើយប៉ុណ្នេះហើយបើសិនជាអ្នកទាំងអស់គ្នាចង់អានេះបានខ្មៅតិចទៀតអាហ្នឹងអ្នកទាំងអស់គ្នាអាចកែកន្លែងនេះបាននេះកែកន្លែងនេះអ្នកគ្នាអាចកែកន្លែងហ្នឹងបាន OK ទាញវាវែងចេះវាមកអូសវាចេះមកយ៉ាអញ្ចឹងគឺអ្នកនរគ្នាអាចកែបានហើយអាហ្នឹងគឺទិសដៅនៃស្រមោលគឺវាបែបហ្នឹងអញ្ចឹងយើងត្រូវធ្វើទៅលើអានេះមួយទៀតអានេះមួយទៀតអញ្ចឹងយើង copy វាមួយមកហើយខ្ញុំត្រូវតែដកវាចេញពីក្នុងក្រុមហ្នឹងដោយសារក្រុមហ្នឹងវាជាប់ជាមួយនឹងយើងលេងនេះ effect ខាងលើនេះអញ្ចឹងយើងចុច control គ្នាបើកដើម្បីយកវាចេញពីក្រុមយក color overlay ចាក់ពណ៌វា control T flip vertical នេះគឺបែបនេះអញ្ចឹងគឺយើងត្រូវធ្វើឥឡូវខ្ញុំយក flip horizontal ចេះមួយទៀតនេះដើម្បីបានមកចេះឥឡូវខ្ញុំតម្លាក់អានេះមកបន្តិចដើម្បីស្រួលមើល OK បន្ទាប់មកយើងត្រូវទាញមកអញ្ចេះនេះយើងត្រូវទាញមកអញ្ចេះ OK សារថ្ងៃយើងចាំងមកអញ្ចេះអញ្ចឹងយើងត្រូវទាញបែបនេះបន្ទាប់មកទៀតអានេះគឺយើងចង់ដាក់អឺ soft light ក៏ដាក់អត់បានដូចគ្នាអញ្ចឹងយើងត្រូវធ្វើដូចអាមុនអញ្ចឹងតែឥឡូវមុននឹងដាក់ខ្ញុំលេង blur វាមួយសិនខ្ញុំលេងអឺអឺ blur gallery ខ្ញុំយក fill blur មួយសិនខ្ញុំធ្វើឲ្យវា blur សិនបន្ទាប់មកចាំយើងទៅដាក់ទាំងអស់គ្នាបែបនេះតម្លាក់វាបន្តិចមកចុចអាចុងនេះបរិចវាបន្តិចទៅតម្លាក់ចុះមកក្រោមបន្តិចឲ្យវារៀងបែកខាងនេះដែរអញ្ចឹងណានេះប៉ុណ្ណេះទៅ OK OK ប៉ុណ្ណេះទៅបន្ទាប់មក double click យើងយកយើងមកដាក់គ្រីសកន្លែងនេះមួយហើយចាំយើងកែទៅលើ soft light របស់យើង OK បន្តមកទៀតយើង copy layer ស្រមោលរបស់យើងនឹងមកតង់ទៀតហើយយើងយក soft light នេះយើងយក normal វិញហើយយើងចុចម៉ាស់លើវាយើងយក gradient ដើម្បីលុបអញ្ចឹង gradient របស់យើងយើងយកនេះហើយអានេះពណ៌សទេពណ៌ខ្មៅអញ្ចឹងយើងអូសវាមកយើងអូសវាបែបហ្នឹងមក OK យើងបានប៉ុណ្្នឹងហើយយើងគ្រប់អាពីរហ្នឹងទៀតបន្ទាប់មកយើងកាត់វាឥឡូវខ្ញុំបិទអាលើនេះមួយខ្ញុំបិទអានេះមួយដើម្បីខ្ញុំកាត់អានេះស្រួលយកយក pen ដូចគ្នាដៅវាអញ្ចឹងមកបែបហ្នឹងមកយក pen វិញ Shift Control I select ផ្នែកខាងខាងក្រៅយក mask យក feather បែបនេះOK អញ្ចឹងកន្លែងនេះពណ៌វារៀងដិតជាងកន្លែងនេះបន្តិចមូលហេតុដោយសារតែយើងបាន select តុករបស់យើងមិញហ្នឹងយើងលេងខើមិញហ្នឹងណាហ្នឹងហើយអញ្ចឹងពណ៌វារៀងខុសគ្នាបន្តិចឥឡូវខ្ញុំចង់បន្ថយអានេះបន្តិចបន្ថយ opacity វាណានេះខ្ញុំចង់បានបែបនេះស្តៀងគ្នាOK ឥឡូវបន្តមកទៀតអានេះយើងធ្វើដូចគ្នាអានេះយើងធ្វើដូចគ្នាអឺអានេះ spicy shadow OK ឥឡូវខ្ញុំ copy អា source នេះមួយខ្ញុំយកវាមកដាក់ខាងក្រៅដូចគ្នា control គ្នាបើកឥឡូវខ្ញុំគ្រប់វាមួយទៅដើម្បីយើងស្រួលនេះអានេះខ្ញុំដាក់ថាអានេះខ្ញុំដាក់ថា source shadow ចុះOK បន្ទាប់មកទៀតអានេះពណ៌របស់វានៅពណ៌អញ្ចឹងដែរណាអញ្ចឹងយើងត្រូវចាក់ពណ៌វា color overlay control T flip vertical បែបនេះបន្តមកទៀតស្មៅរបស់យើងយើងត្រូវលេងបែបម៉េចថ្ងៃនៅនេះស្មៅរបស់វាគឺអត់អាចជះមកដល់អានេះបានទេអញ្ចឹងគឺត្រូវជះមកនេះវិញអញ្ចឹងយើងប្រវាយអានេះបន្តិចមក OK ខ្ញុំចុច season ខ្ញុំចាប់នេះ control ចាប់នេះចំមកក្រោមបន្តិចហើយខ្ញុំអូសវាមកអញ្ចេះបន្តិច OK បែបនេះនេះគឺបែបនេះនឹងសេរីវាតិចមក OK គឺបែបនេះអញ្ចឹងខ្ញុំចូលទៅដាក់ fill blur មួយដើម្បីខ្ញុំ select អឺកំណត់ទៅលើ shadow ហ្នឹងឲ្យវា blur បែបម៉េចអីចឹងណាស៊ីសងលើយើងអាហ្នឹង OK ឥឡូវយើងដាក់អញ្ចេះឥឡូវខ្ញុំដាក់ខិតមកបន្តិចខ្ញុំដាក់ប៉ុណ្នេះOK អញ្ចឹងខ្ញុំទៅដាក់ soft light មួយខ្ញុំដាក់ crease មួយខ្ញុំដាក់ soft light OK ខ្ញុំ copy layer ទាំងមួយទៀត OK អញ្ចឹងវាចេញពណ៌បែបនេះមកទៀតហើយឥឡូវខ្ញុំដាក់ normal វិញហើយខ្ញុំយក gradient ខ្ញុំលុបវាខ្ញុំលុបវាខ្ញុំលុបបដិញបែបនេះOK បែបនេះបន្ទាប់មកអានេះវានៅវានៅភ្លឺដូចមិញអេភ្លឺ color វាពណ៌ខុសនេះអញ្ចឹងអានេះយើងដូរវាវិញទៅទៅ normal ទៅទៅ normal ហើយយើងតម្លាក់ opacity តិចមកនេះយើងតម្លាក់បែបនេះមកហើយអាលើនេះតម្លាក់បន្តិចដែរមកអាយ៉ាតម្លាក់បន្តិចដែរមកនេះគឺបែបនេះអញ្ចឹងអានេះគឺយើងត្រូវលេងវាយើងត្រូវមើលដែរឥឡូវយើងចង់បានស្មៅបែបម៉េចស្មៅបែបរៀងបដិញឥឡូវខ្ញុំគិតថាប៉ុណ្ណេះទៅអាយ៉ានេះប៉ុណ្នេះបែបនេះបែបនេះចុះOK ឥឡូវយើងមើលទៅយើងអាចធ្វើវាបានហើយអញ្ចឹងឥឡូវខ្ញុំលុបដូចគ្នាយើងយក pen ឥឡូវខ្ញុំខ្ជិលនេះខ្ញុំអូចេះយកបរោយទៅអាយ៉ា delete បានទេដោយសារយកអត់តន់ចុចមក Shift Control I OK គឺបែបនេះចូល property យក feather គឺបែបនេះប៉ុន្តែវានឹងដាច់យើងលុបចូលយើងដាក់ feather ទៅវានេះអញ្ចឹងយើងប្រាស់កន្លែងហ្នឹងបន្តិចមកប្រាស់កន្លែងហ្នឹងបន្តិចមកនេះប្រាស់បន្តិចមកហើយលុបតិចទៅខ្ញុំខ្ជិលលុបខ្ញុំខ្ជិលនេះភាសាទៀតលុបចឹងតិចទៅOK អាហ្នឹងគឺបែបនេះគឺខុសបែបហ្នឹងអញ្ចឹងសម្រាប់ស្រមោលអានេះគឺខ្ញុំប្រាប់ទាំងអស់គ្នាពីរបៀបធ្វើណាប៉ុន្តែជាក់ស្ដែងនៅពេលទាំងអស់គ្នាធ្វើហ្មងអ្នកទាំងអស់គ្នាធ្វើឲ្យស្អាតទៅអានេះខ្ញុំគ្រាន់តែប្រាប់ទាំងអស់គ្នាយល់ទេពីរបៀបធ្វើណាដែលអានេះឯងនេះយើងអាចកែបានដោយសារយើងបានដាក់ crease វាហើយហើយយើងមើលជាក់ស្ដែងនៅពេលយើងដាក់ soft light ហើយនឹងយើងអត់ដាក់មួយណាស្អាតវាបែបនេះវាដិតជាងមុនហើយពណ៌វាភ្លឺយើងក្រហមបន្តិចអញ្ចឹងណាអាហ្នឹងយើងពេលយើងធ្វើជាក់ស្ដែងទៅលើផលិតផលផ្សេងផ្សេងអញ្ចឹងបងប្អូនគ្នាមើលតាមហ្នឹងទៅហើយបើសិនជាឧទាហរណ៍ឥឡូវខ្ញុំចង់សេរីអានេះអានេះវាអត់សូវជះមកខាងនេះណានេះវាអត់សូវជះអញ្ចឹងយើងអាចចូលទៅសេរីកន្លែង blur ហ្នឹងទៅនេះអញ្ចឹងទៅOK ឥឡូវខ្ញុំធ្វើប៉ុណ្្នឹងទៅសម្រាប់ធ្វើស្រមោលខ្ញុំបើកអានេះមកវិញ OK បន្តមកទៀតអឺខ្ញុំចង់ធ្វើខ្ញុំបិទអានេះមួយសិននេះខ្ញុំចង់កែទៅលើកន្លែងមាត់ទ្វារនេះបន្តិចឥឡូវខ្ញុំសាក copy នេះមួយទៀតយើងចង់ដឹងថាវាពលឺបែបម៉េចអាហ្នឹងនៅពេលអ្នកទាំងអស់គ្នាធ្វើអ្នកទាំងអស់គ្នាអាចតេស្តយ៉ាងបានឧទាហរណ៍ថាឥឡូវយើងបើកអញ្ចឹងហើយប៉ុន្តែវាដូចជាភ្លឺជ្រុលសជ្រុល OK យើងអាចតម្លាក់ opacity បន្តិចបានតម្លាក់ទៅតម្លាក់ប៉ុណ្ណេះទៅ OK បើអ្នកទាំងអស់គ្នាគិតថា OK ប៉ុណ្ណឹងអាចទទួលយកបានអញ្ចឹងយើងយកប៉ុណ្ណឹងទៅ OK អញ្ចឹងសម្រាប់មេរៀននេះវាសឹងតែហើយហើយហើយដូចអ្នកទាំងអស់គ្នាឃើញខ្ញុំផុសមានអក្សរមានអីហ្នឹងអាហ្នឹងគឺខ្ញុំចេះដាក់ខ្លួនឯងទេខ្ញុំអត់មានស្អីទេអញ្ចឹងអ្នកទាំងអស់គ្នាអាចដាក់អក្សរដាក់អីហ្នឹងទៅតាមតម្រូវការរបស់អ្នកទាំងអស់គ្នាអញ្ចឹងណាពេលអ្នកទាំងអស់គ្នាឧទាហរណ៍ freelance ឲ្យទៅគេ OK ឥឡូវបន្តមកទៀតយើងនៅសល់ដាក់តា smoke ហើយនឹង effect ឯទីពីគួចទេយើងលេងណាឥឡូវខ្ញុំដាក់ effect ទៅ smoke ខ្ញុំដាក់តាមក្រោយឥឡូវខ្ញុំដាក់នៅលើចានស៊ុបនេះអញ្ចឹងខ្ញុំទាញ effect ចូលមួយ OK ខ្ញុំទាញ effect ចូលមួយខ្ញុំទៅកែកន្លែង page ថ្មីខ្ញុំបើកថ្មីខ្ញុំចង់កាត់វាពីរតង់អឺតង់តង់មួយនេះខ្ញុំអត់យកវាទេអាលើនេះខ្ញុំអត់យកវាទេ OK អញ្ចឹងខ្ញុំចង់កាត់អានេះមួយតង់ C control J OK បន្តមកទៀតខ្ញុំ group វាមួយខ្ញុំ copy វាខ្ញុំយកមកដាក់ខាងលើចានស៊ុបរបស់យើងអានេះខ្ញុំបិទចោលទៅនេះខ្ញុំព្រមវាអានេះសើ download មកទេតាម Freepik នេះ select វាមួយមកខ្ញុំដាក់ផ្នែកខាងក្រោមនេះខ្ញុំដាក់ពវល់តាមចានរបស់យើងហ្នឹងណា OK ធ្វើបែបហ្នឹងមករួវាអញ្ចឹងបន្តិច OK បែបនេះបន្ទាប់មកយើងចង់កែវាពុតវាអញ្ចឹងណាឥឡូវខ្ញុំយកនេះវ៉ាប់ឥឡូវខ្ញុំពុតវាមកឥឡូវយើងចង់បានប៉ុណ្ណាឥឡូវយើងចាត់ទុកថាយើងចង់បានប៉ុណ្ណេះចុះឥឡូវយើងចង់បានប៉ុណ្ណឹងចុះឥឡូវយើងយក screen កន្លែងហ្នឹងយើងដូរ blending mode OK អញ្ចឹងយើងម៉ាស់វាយើងលុបផ្នែកដែលវាលៀនចេញមកអញ្ចឹងណាតម្លាក់ឡើងនៅខ្ពស់បន្តិចអូវាអញ្ចឹងទៅបែបហ្នឹងទៅបន្តមកទៀតដាក់ខាងលើនេះខាងលើនេះខ្ញុំប្រវែវាបន្តិចមកខ្ញុំដាក់វាខ្ញុំយក warp មកខ្ញុំពុតវា ប៉ុណ្ណេះទៅOK ខ្ញុំដាក់ screen មួយទៅ control T មកយើងចង់បានម៉េចឥឡូវខ្ញុំចង់បានបែបនេះខ្ញុំយក warp មួយទៀតខ្ញុំពុតម្សាទៀតនេះប៉ុណ្នេះហើយយើងមើលធ្វើម៉េចឲ្យសមណានេះOK ប៉ុណ្ណឹងបន្ទាប់មកខ្ញុំចង់ឲ្យវានៅក្រោយមីនេះប៉ុន្តែយើងបានគ្រប់ស៊ុបនេះ noodle ហើយនឹង chopstick ជាមួយគ្នាអញ្ចឹងយើងចាប់វាចូលគ្រប់ហ្នឹងមកប៉ុណ្នេះបន្ទាប់មកយើង delete វាទៅបង្កើតម៉ាស់មួយយើង delete ផ្នែកដែលយើងអត់ត្រូវការនេះនេះអានេះខ្ញុំតម្លាក់បន្តិចខ្ញុំចង់លុបអានេះនេះបែបនេះនេះគឺបែបនេះបន្តមកទៀតខ្ញុំចង់ដាក់ស្រមោស្រមោចានយើងនេះដោនមកវាជាប់តែវាដាច់ខ្ញុំមានស្រមោខ្ញុំដោនមកដែរអានេះខ្ញុំពិបាកមើលខ្ញុំដាក់ background នៅវាមួយសិនប៉ុណ្នេះឥឡូវយើងយកស្រមោមួយណាយើងស្រឡាញ់មួយណាឥឡូវខ្ញុំយកអានេះចាស់ខ្ញុំកាត់វាប៉ុណ្្នឹងមក Control C J ក៏បាន Control J ក៏បានដែរ copy វាមកយើងយកវាមកដាក់នៅចានស៊ុបរបស់យើងនេះយើង convert smart object ក៏បានយើងមិនបាច់ក៏បានដែរ OK ឥឡូវខ្ញុំដាក់ប៉ុណ្ណេះទៅនេះឲ្យវាស៊ីគ្នាចឹងមកប៉ុណ្ណឹងចប់ហើយមានអីទៀត screen មកប៉ុណ្ណឹងហើយហើយការងារយើងមានអីទៀតសម្រាប់ freelancer ប៉ុណ្ណឹងយើងគិតលុយវាភ្ញៀវបានហើយ OK ដាក់តូចតិចមក OK ប៉ុណ្ណឹងទៅហើយឧទាហរណ៍ថាឥឡូវមីរបស់យើងនេះវាភ្លឺជ្រុលយើងមើលទៅវាអត់សូវឃើញ detail អាហ្នឹងយើងអាចសេរីបានកន្លែងមីរបស់យើងនេះអើណាចេះនេះនេះយើងអាចសេរីបាននេះយើងអាចសេរីវាបានបន្ថែមទៀតបានអញ្ចឹងសម្រាប់មេរៀននេះដូចជាអស់ហើយនេះដូចជាអស់ហើយអញ្ចឹងយើងពណ៌យើងសេរីបានប៉ុណ្្នឹងហើយរៀងស៊ីគ្នាហើយអញ្ចឹងការងារចុងក្រោយនៅពេលដែលអ្នកទាំងអស់គ្នាធ្វើហើយហើយក៏ជាអ្វីដែលខ្ញុំតែងតែធ្វើហើយនឹងប្រាប់ទាំងអស់គ្នាដែរគឺការកែពណ៌ជាលើកចុងក្រោយអញ្ចឹងយើងត្រូវចុច Control Shift Alt ឈរទៅ layer លើគេនេះបន្ទាប់មកយើងចុច Shift Control Alt អក្សរ E នេះគឺ merge layer ទាំងអស់ហ្នឹងឲ្យចេញមកតែមួយ layer ទេ convert to smart object ចូល camera raw filter គឺបែបនេះអញ្ចឹងយើងមើលទៅយើងស្រឡាញ់បែបម៉េចយើងចង់បន្ថែមឲ្យវាភ្លឺយើងចុចភ្លឺបែបនេះទៅ yeah contrast contrast បែបនេះយើងមើលទៅឲ្យរូបភាពរបស់យើងនឹងវាមើលទៅស្អាតហ្មងនេះ shadow បែបម៉េចអានេះអ្នកនរគ្នាស្រឡាញ់ប៉ុណ្ណាយើងធ្វើប៉ុណ្ណឹងទៅអានេះខ្ញុំយកលឿងតិចទៅឲ្យវាស៊ីគ្នាហ្មងស៊ីគ្នាអត់តែខ្លាំងពណ៌ណាចូលគ្នាហ្មង OK ឥឡូវយើងចង់បានពណ៌រៀងអឺក្រហមរៀងលឿងបែបតិចពណ៌ violet ពណ៌ស្វាយណែអូវាមិនចេះតិចមកឃើញទេឃើញស្អាតទេអញ្ចឹងយើងអូប៉ុណ្្នឹងទៅហើយអានេះធ្វើឲ្យវាភ្លឺឲ្យដិតឲ្យដិតអានេះឲ្យដិតអានេះឲ្យភ្លឺនេះយើងសេរីទៅហើយបើយើងគិតថាអូភ្លឺចូលចាំងចូលឬក៏កន្លែងនេះឧទាហរណ៍កន្លែងនេះចោះថ្ងៃ កន្លែងហ្នឹងវារៀងចាំងជ្រុលហើយវាមិនអាចអញ្ចឹងពេកទេអញ្ចឹងយើងអាចចូលទៅសេរីវាបាននៅកន្លែងហ្នឹងឥឡូវអឺខ្ញុំបិទវាមួយខ្ញុំចូលទៅសេរីកន្លែងហ្នឹងឲ្យតគ្នាមើលបន្តិចព្រោះពេលខ្លះវាភ្លឺខ្លាំងហើយអញ្ចឹងណាយ៉ាមួយណាចេះនេះមួយនេះឥឡូវខ្ញុំតម្លាក់វាបន្តិចឥឡូវខ្ញុំតម្លាក់វាមកបន្តិចប៉ុណ្ណេះចុះវាភ្លឺតិចតិចទេOK អញ្ចឹងមួយសារទៀត C Control Alt E Control Shift A ចូលកាមេរ៉ា raw អាហ្នឹង shortcut ណានេះបែបនេះចុចឲ្យភ្លឺតិចមកប៉ុណ្ណាយើងស្រឡាញ់ contrast ប៉ុណ្ណេះមក shadow blur អឺ black អានេះពណ៌លឿងអានេះយើងយកពណ៌ក្រហមចេះតិចទៅដិតតិចមក OK អានេះយើងធ្វើឲ្យវាដិត texture នេះផ្នែកណាដែលបើយើងចុចមកនេះវារៀង blur ហើយអញ្ចឹងយើងចង់ detail យើងចុចមកចេះ detail រូបនេះឲ្យច្បាស់ឃើញកន្លែងណាក៏យើងមើលឃើញ OK នេះពីរនេះនេះឃើញច្បាស់អឺហើយកន្លែងនេះខ្មៅមូល OK grain អ្នកចង់ចង់ដាក់ grain ដាក់ទៅអត់អត់ទៅអាហ្នឹងអញ្ចឹងអាហ្នឹងខ្ញុំចិត្តដាក់ OK អាពណ៌នេះយើងតោះគ្នាអាចនឹងដឹងណាចង់ឲ្យកន្លែងណាពណ៌ណាដិតយើងតឡើងកន្លែងហ្នឹងឥឡូវឧទាហរណ៍កន្លែងអឺពណ៌រៀងក្រហមនេះរៀងដិតអញ្ចឹងយើងយកមកតម្លាក់កន្លែងហ្នឹងបន្តិចមកនេះឃើញទេអារៀងលឿងចង់ឲ្យលឿងដិតមីឥឡូវមីចង់ឲ្យដិតចង់ឲ្យកម្ៅឃើញដិតទេអាហ្នឹងយើងសេរីសេរីតាមហ្នឹងទៀតអឹងអាពណ៌នេះក្រហមដិតចូលតម្លាក់វាបន្តិចមកតម្លាក់វាប៉ុណ្ណឹងទៅអាហ្នឹងវាអញ្ចឹង OK អញ្ចឹងនេះទាំងអស់គ្នាមើលការងារយើងនេះបន្ទាប់អានេះមិនទាន់កែកែហើយគឺបែបហ្នឹងអញ្ចឹងមេរៀនយើងដូចជាចប់ហើយសម្រាប់ poster មហូបហើយពាក់ព័ន្ធជាមួយអក្សរទាំងអស់គ្នាទៅសេទៅហ្នឹងហើយយើងទៅសេទៅប៉ុន្តែ poster មួយបើយើងលេង font អក្សរណាខ្មែរក៏ដោយអង់គ្លេសក៏ដោយយើងលេងត្រឹម2 font ទៅបានហើយ font style យើងលេងត្រឹម2 font ទៅ font មួយគឺ font ចំណងជើងគឺ font ដែលមាន mode មានក្បាច់មានអីចឹងទៅហើយលក្ខណៈ font bold bold ហ្នឹងគឺ font ដែលវារៀងក្រាស់ bold ហើយបើសិនជា second message អាហ្នឹងគេហៅថាអក្សរបន្ទាប់បន្សំ message ដែលយើងនិយាយឧទាហរណ៍ដូចជាអត្ថប្រយោជន៍អីអីចឹងទៅអាហ្នឹងយើងលេង font ណាដែលស្រួលអានហើយតូចជាង font ចំណងជើងហើយ font ដែលស្រួលអាននិយាយចំគឺកុំឲ្យមាន mode មានក្បាច់អីច្រើនពេកធម្មតាធម្មតាទៅបានហើយហ្នឹងហើយហើយកុំបាច់ចាំប្រើ bold ទៀតទេដោយសារចំណងជើងយើង font bold ហើយអញ្ចឹងណា OK ឥឡូវដូចជាចប់អស់ហើយមេរៀនយើងពាក់ព័ន្ធជាមួយអក្សរអាហ្នឹងក៏ខ្ញុំបានប្រាប់ដល់អ្នកគ្នាដែរអឺត្រូវលេងមិនអីមិនកុំលេង font ច្រើនពេកហ្នឹងហើយ OK អរគុណច្រើនដល់អ្នកគ្នាជួបគ្នាវីដេអូក្រោយ។